Bismai Digital Media ban bong ka kam vi thi pisai muay mien chmua tha Marketing and Branding Talk Show noi dak pe sakakam 8 sapda peing knong ko dau chai romlek chomnae dang bon pi saun ning chomneang ampi ka phuol ti sa ka ko sang ma ji hao ning hiep chi neak dak nom thurakeng amlong vipat covid 19 Bismai Digital Media Bismai Digital Media ban bong ka kam vi thi pisai muay mien chmua tha Marketing and Branding Talk Show noi dak pe sakakam 8 sapda peing knong ko dau chai romlek chomnae dang bon pi saun ning chomneang ampi ka phuol ti sa ka ko sang ma ji hao ning hiep chi neak dak nom thurakeng amlong vipat covid 19 Bismai Digital Media បាទ សូម គោរព ជម្រាប សួរ បង ប្អូន ប្រិយមិត្ត ដែល កំពុង តាម ដាន ការ live នៅ លើ page ផ្លូវ ការ Biz Khmer Media ក៏ ដូច ជា page មួយ ចំនួន ទៀត ហើយ ក៏ មាន ការ live បន្ត ផ្ទាល់ នៅ ទំព័រ YouTube channel របស់ យើង ផង ដែរ ក្រៅ ពី នេះ ក៏ យើង បាន share ក្នុង group private មួយ ដែល មាន ឈ្មោះ ថា Cambodia Digital Marketing ដែល មាន សមាជិក ជាង 1800 នាក់ បាទ ថ្ងៃ នេះ ពិត ជា មាន កិត្តិ យស មែន ទែន ដែល ខ្ញុំ បាទ សុភិរិទ្ធ ជា ស្ថាបនិក ផ្ទាល់ បាន ជួប ជជែកក៏ដូចជាមានការចែករំលែកពីបងវាគ្មិនរបស់យើងបាទបងគឺជាគេហៅថាធនធានមនុស្សដ៏ចូលរួមយ៉ាងសកម្មក្នុងការអភិវឌ្ឍធនធានមនុស្សនៅកម្ពុជាខ្ញុំជឿជាក់ថាបងប្អូនប្រិយមិត្តបានស្គាល់បងច្បាស់ហើយបាទហើយអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរខ្ញុំសូមជម្រាបសួរបងតែម្ដងបាទជម្រាបសួរបងបូរីបាទជម្រាបសួរបាទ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 ប្រិយមិត្ត បាទបងគឺជាអ្នកដែលសកម្មមែនទែននៅក្នុងការវិស័យអភិវឌ្ឍន៍ធនធានមនុស្សនៅកម្ពុជាបងប្អូនយើងបានស្គាល់ហើយគឺក្រុមហ៊ុនរបស់បងគឺ Talent Excellent Development Partners ដែលជាក្រុមហ៊ុនកំពុងឈានមុខមួយក្នុងការបណ្តុះបណ្តាលហើយមានការសិក្សាស្រាមែនទែនមិនថានៅក្នុងស្ថានភាព COVID 19 ហើយខ្ញុំជឿថាក្រុមហ៊ុនរបស់បងក៏ដូចជាបងផ្ទាល់ក្នុងនាមជាស្ថាបនិកនិងជាអ្នកដែលដឹកនាំផ្ទាល់បងបាននឹងកំពុងតែ ចូលរួមយ៉ាងសកម្មក្នុងការអភិវឌ្ឍទុនធានមនុស្សក៏ដូចជាជាពិសេសនោះគឺការចែករំលែកនិងបង្វឹកម្ចាស់អាជីវកម្មតែម្ដងដែលជារឿងមួយដែលពិតជាគួរឲ្យស្ងល់ចសារមែនទែនបាទហើយមុននឹងចាប់ផ្ដើមជជែកពិភាក្សាសូមឲ្យបងប្អូនដែលកំពុងតាមដានសូមជួយ បាទមែនទេបងបូរីឈ្មោះពេញគឺបងយូបូរីបាទបងកើតនៅថ្ងៃទី5ខែឧសភាឆ្នាំ1980នៅទីក្រុងភ្នំពេញបាទបងមានបងប្អូនប្រាំនាក់ហើយបងជាកូនពៅគេបាទបងមានបច្ចុប្បន្នបងមានកូនបីនាក់បាទកូនស្រីពីរនាក់និងកូនប្រុសម្នាក់បាទចំណែកឯប្រវត្តិសិក្សារបស់បងវិញបងបានទទួលសញ្ញាបត្រ បរិញ្ញាបត្រជាន់ខ្ពស់ឬថ្នាក់អនុបណ្ឌិតនេះផ្នែកគ្រប់គ្រងហិរញ្ញវត្ថុនៅវិទ្យាស្ថានគ្រប់គ្រងនៅប្រទេសកម្ពុជាបាទហើយបងបានទទួលបានវិញ្ញាបនបត្រជំនាញអ្នកប្រឹក្សាយោបល់លើអាកប្បកិរិយានិងអាជីពពីវិទ្យាស្ថាន Life Skills ហើយបងក៏បានទទួលបានវិញ្ញាបនបត្រជំនាញគ្រូបង្វឹកខាងអភិវឌ្ឍអាជីពពីសមាគមបណ្ដាញអាជីព Career Network Organization បាទដល់ឡែកបងគេឲ្យតាំងពីបទពិសោធន៍បណ្ដុះបណ្ដាលអ្វីដែល គូអស្ងោចសារមែនទែននោះគឺបទពិសោធន៍និងប្រវត្តិការងាររបស់បងបាទបងមានប្រវត្តិការងារតាំងតែពីឆ្នាំ2020មកម្លេះបងបម្រើការងារនៅធនាគារកាណាដាជាធនាគារឈានមុខគេមួយនៅក្នុងប្រទេសកម្ពុជានៅពីបច្ចុប្បន្នបាទបងចាប់ផ្ដើមអាជីពចេញជាផ្នែកបេឡារហូតដល់បងក្លាយជាអ្នកត្រួតពិនិត្យបំណុលផ្នែកអនុទានរហូតដល់ឡើងក្លាយទៅជានាយកសំទោសនាយិកានៅសាខាតាក្មៅនិងសាខាZadegul ហើយក៏បងទីក៏ជាប្រធានផ្នែកចាត់តាំងនិងគ្រប់គ្រងការអនុវត្តការងារក្នុងនាយកដ្ឋានធនធានមនុស្សហើយបងក៏ជានាយិកាស្ដីទីនាយកដ្ឋានសវនកម្មផ្ទៃក្នុងនិងទុំតុកកាយឡៃតុបស្កាត់ការកេងបន្លំបាទ fraud បាទអញ្ចឹងបើនិយាយពីការងារក្នុងស្ថាប័នធនាគារវិញបងបានវិវត្តពីកម្រិតឆ្នាំចាប់ផ្ដើមឆ្នាំ 2000 មករហូតដល់ 2016 នឹងក្នុងមុខតំណែងដែលបងទទួលបានការប្រម៉ូសិនច្រើនជាពិសេសគឺចុងក្រោយនឹងគឺផ្នែកសវនកម្មតែម្ដងបាទ ហើយគេហៅថាបងបានចាប់ផ្ដើមក្រុមហ៊ុន
Talent Excellent Development Partner ក្នុង ខែ តុលា ឆ្នាំ 2016 បាទ ហើយ បង ក្នុង ទូនាទី ជា សហសភាពិត ក៏ ដូច ជា អគ្គ នាយកា ផ្ទាល់ តែ ម្ដង បាទ ហើយ បង ប្អូន ខ្លះ ក៏ បាន ស្គាល់ ហើយ ដែរ ថា ក្រុមហ៊ុន Talents Excellent Development Partner បាន មាន ជំនាញ ក្នុង ការ រៀបចំ ប្រព័ន្ធ គ្រប់គ្រង ទូនាទី មនុស្ស ដោយ ប្រើ តាម ប្រព័ន្ធ គេ ហៅ ថា KPI ឬ ក៏ Key Performance Indicator ដែល ជា ផ្នែក សំខាន់ មួយ នៃ ការ ប្រព័ន្ធ គ្រប់គ្រង ទូនាទី មនុស្ស ត្រកសកល បាទ ហើយ នឹង ប្រព័ន្ធ Balance Scorecard ដែល បងប្អូន ដែល ប្រកប ការងារ ឬ ក៏ បំពេញ ការងារ ក្នុង ផ្នែក ទូនាទី មនុស្ស ដឹង ហើយ ថា ពី នេះ គឺ ជា ផ្នែក សំខាន់ ជា system ដ៏ popular មួយ នៅ ក្នុង ការ គ្រប់ គ្រង នឹង មនុស្ស ទូនាទី មនុស្ស បាទ ហើយ បង ក៏ ជា CEO រោងចក្រ ទឹកកក អនាម័យ និង ទឹកកក ដើម ដែល ជា អាជីវកម្ម របស់ ស្វាមី បង ផង ដែរ បាទ គេ ឲ្យ តាម ពី នេះ បង មាន កិច្ច ការងារ ស្ម័គ្រ ចិត្ត ច្រើន មែនទែន ទាំង នៅ សភា ទៅ នៅ សមាគម សហគ្រិន វ័យ ក្មេង កម្ពុជា ដែល ហៅ ថា YEAC នៅ ហើយ បង ក៏ ជា អគ្គ ហិរញ្ញិក និង ជា សមាជិក ក្រុម ប្រឹក្សា ភិបាល នៃ សមាគម សហគ្រិន ស្ត្រី កម្ពុជា ហៅ ថា CWEA ហើយ បង ក៏ តំណាង សមាគម អភិវឌ្ឍ អាជីព Asia Pacific នៅ កម្ពុជា ហៅ ថា APCDA ហើយ បង ក៏ ជា អតីត ប្រធាន សភា យុវ មនីយករ អន្តរជាតិ កម្ពុជា សាខា ភ្នំ ពេញ នៅ ក្នុង ឆ្នាំ 2015 បាទ GCI Cambodia Phnom Penh បាទ អញ្ចឹង ប្រវត្តិ របស់ បង គឺ ច្រើន ហើយ ជា ពិសេស គឺ ទូនាទី មនុស្ស ក៏ ដូច ជា ការ ដឹក នាំ ខ្ញុំ ជឿ ថា ថ្ងៃ នេះ ការ ជជែក គ្នា នឹង មាន ការ ទទួល បាន ការ ចាប់ អារម្មណ៍ ពី ពី ប្រិយមិត្ត របស់ យើង បង បាទ អី សំភ្លេច បង ប្រហែល ជា ក្នុង ការ សរសួរ ដេញដោល របស់ យើង មិន មក បង អាច ធ្វើ មិន engage ឲ្យ audience យើង ចូល រួម ឆ្លើយ បាន ច្រើន តិច បង បាទ កម្មវិធី យើង ចាប់ ដើម មាន អ្នក ចូល រួម ប្រដា ប្រដា ដែរ ហើយ ច្រើន ដែរ ហើយ បង បាទ ហើយ ខ្ញុំ សូម ចាប់ ដើម ចូល ដល់ កិច្ច វិភាសា តែ ម្ដង បាទ មែនតើ ទៅ បង ជំនាញ ទូនាទី មនុស្ស ហើយ ដូច បាន រៀប រាប់ បាញ់ មិញ គឺ ថា ក្រុមហ៊ុន Talents Excellent Development Partners ដែល បច្ចុប្បន្ន ត្រូវ បាន គេ មើល ឃើញ ថា បាន នឹង កំពុង ដើរ ទូនាទី យ៉ាង សកម្ម ហើយ ខ្ញុំ ជឿ ជាក់ ថា នេះ គឺ ជា ដៃ គូ ឯកជន មួយ ដែល មិន អាច ខ្វះ បាន សម្រាប់ ការ អភិវឌ្ឍ សេដ្ឋកិច្ច កម្ពុជា ព្រោះ ការ អភិវឌ្ឍ ទូនាទី មនុស្ស ទៅ តាម ប្រព័ន្ធ សកល វិទ្យាល័យ ឬ ក៏ ថ្នាក់ អប់រំ គេ ហៅ ថា formal education program មិន ទាន់ គ្រប់ គ្រាន់ ទេ នៅ ពេល ដែល យើង ខ្លាច ជា សហគ្រិន ខ្លាច ជា ត្រាក់ ដឹក នាំ គេ យើង ត្រូវ បន្ត បណ្ដុះ បណ្ដាល ទៀត ហើយ អ្វី ដែល talents excellent development partner បាន កំពុង ធ្វើ របស់ បច្ចុប្បន្ន គឺ ការ បណ្ដុះ អ្នក ដឹក នាំ ក្រុម ការ ងារ ជា ពិសេស គឺ សហគ្រិន តែ ម្ដង ហើយ តាម អ្វី ដែល បង បាន រៀប រាប់ នៅ ក្នុង ប្រវត្តិ របស់ បង ទាំង នៅ GCI ទាំង នៅ YEAC ទាំង នៅ សមាគម ស្ទើរ តែ ទាំង អស់ នៅ ក្នុង ប្រទេស កម្ពុជា ដែល បង ចូល រួម យ៉ាង សកម្ម បាទ បង ថា តើ បង មើល ឃើញ ថា ស្ថានភាព COVID-19 នេះ ពេល នេះ វា ជា រឿង មួយ ដ៏ គួរ ឲ្យ សោក សៅ ហើយ ក៏ ជា រឿង ដែល គួរ ឲ្យ មាន ការ បារម្ភ ជា ពន់ ពេក សម្រាប់ កម្ពុជា យើង ជា ពិសេស គឺ រាជធានី ភ្នំ ពេញ តែ ម្ដង ដែល ជា បេះដូង នៃ សេដ្ឋកិច្ច ដែល ជា រាជធានី នៃ វប្បធម៌ ទេសចរ ក៏ ដូច ជា អាជីវកម្ម ដែល យើង កំពុង តែ ជួប ខ្ញុំ អាច និយាយ បាន ថា ជួប ទុក្ខ ធំ តែ ម្ដង ថា តើ បង មើល ឃើញ ថា តើ ស្ថានភាព ពេល នេះ ម៉ោង នេះ ខ្ញុំ សូម សួរ ក្នុង នាម ជា ក្រុម ការ ងារ សិន ឧទាហរណ៍ ថា គាត់ បាន នឹង កំពុង តែ បំពេញ ការ ងារ ជា បុគ្គលិក គេ ថា តើ គូ គាត់ គួរ តែ មាន ស្មារតី យ៉ាង ណា ដែរ បង ខ្ញុំ អត់ តន់ សួរ រឿង តកែ ទេ សួរ រឿង ក្រុម ការ ងារ សិន បាទ សូម ជូន វេទិកា ជូន បង តិច បាទ បាទ អ៊ីនធឺណិត រៀង យឺត បន្តិច បងប្អូន អធិស្ស្រ័យ ប្រហែល ជា បង រៀង យឺត បន្តិច ចា បាទ អញ្ជើញ បង អញ្ជើញ បាទ ដាច់ បាទ បាទ អញ្ជើញ អញ្ជើញ បង មក ចា ចា អរគុណ ជា តង្វង សូម អរគុណ ដល់ លោក សុភិរិទ្ធ ដែល បាន អញ្ជើញ យើង ខ្ញុំ ចូល រួម នៅ ក្នុង កម្មវិធី ចា អរគុណ ច្រើន ដែល បាន រៀប រាប់ អំពី ប្រវត្តិ របស់ នាង ខ្ញុំ យ៉ាង ក្បោះ ក្បាយ ហើយ ក៏ សូម ជម្រាប សួរ ដល់ ប្រិមត្ត ទាំង អស់ ដែល បាន ចូល រួម ទស្សនា នឹង ស្ដាប់ យើង ខ្ញុំ នៅ ក្នុង កិច្ច វិភាសា ថ្ងៃ នេះ ហើយ តេតងនឹង សំណួរ អូន តេតងនឹង ថា បុគ្គលិក ទាំង អស់ ហ្នឹង តែ គាត់ គួរ តែ ធ្វើ ម៉េច អញ្ចឹង តាំង ពី ចាប់ ផ្ដើម ដំបូង នៃ COVID តាំង ពី ឆ្នាំ មុន មក ម៉េះ ខ្ញុំ បោះ ជំហាន មុន គេ គឺ មុន គេ គឺ ខ្ញុំ ពង្រឹង ស្មារតី បុគ្គលិក ខ្ញុំ មុន គេ ដោយ សារ ហេតុ អី ដោយ សារ ក្រុម ហ៊ុន ខាង ខ្ញុំ គឺ ក្រុម ហ៊ុន ដែល យើង ប្រើ ប្រាស់ កម្លាំង មនុស្ស នៅ ក្នុង ការ ផ្ដល់ សេវា កម្ម មនុស្ស គឺ បុគ្គលិក របស់ ខ្ញុំ ត្រូវ ការ ជួប ជាមួយ នឹង អតិថិ ជន ជា រៀង រាល់ ថ្ងៃ អញ្ចឹង ការ អារម្មណ៍ របស់ គាត់ ការ ស្មារតី របស់ គាត់ ត្រូវ តែ រឹង ប៉ឹង គាត់ ត្រូវ តែ គេ ហៅ ថា ចេះ លើកទៅ ចិត្ត ខ្លួន ឯង ហើយ ចេះ ការពារ ខ្លួន ឯង ដើម្បី ធ្វើ យ៉ាង ណា ឲ្យ គាត់ នឹង
bring impact គេហៅថាផ្ដល់ជាការជាឥទ្ធិពលមួយទៅដល់អ្នកនៅជុំវិញខ្លួនគាត់បាទអញ្ចឹងរហូតមកដល់ឥឡូវអ្វីដែលគាត់ខ្លួនឯងត្រូវតែទិញខ្ញុំបានបំពាក់វប្បធម៌មួយទៅដល់ពួកគាត់គឺត្រូវតែរៀននិយាយនៅពាក្យវិជ្ជមានជាទីរងសប្តាហ៍ឲ្យគាត់រកឃ្លាពាក្យវិជ្ជមានមួយដើម្បីលើកទឹកចិត្តខ្លួនឯងនៅក្នុងការពារការរីករាលដាលនៃជំងឺ Covid នៅក្នុងការជួយលើកទឹកចិត្តអ្នកនៅជុំវិញខ្លួនឯងនឹងឲ្យមានកម្លាំងចិត្តដើម្បីជាការគេហៅថាប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺ Covid នេះទាំងអស់គ្នាអញ្ចឹងនេះជាវប្បធម៌នៅក្នុងក្រុមហ៊ុនរបស់ខ្ញុំហើយពួកគាត់គឺ carry on យ៉ាងពួកអនុវត្តពីរឿងរាល់សប្តាហ៍គេមានឃ្លារបស់គេជារៀងយឺតបន្តិចបាទជាស្រ័យបងប្អូនប្រិមិត្តបាទខាងបងរៀងយឺតបន្តិចបាទឃើញថាបាត់បងអញ្ជើញបន្តទៀតបងជាស្រ័យប្រហែលយើងអ៊ីនធឺណិតបងយឺតបន្តិចបាទពេលប្រាប់ពេលរៀងដាច់ចឹងទៅដូចមិនដឹងថាយឺតដូ 4G មកវិញនឹងអាចប្រើបានអត់នោះអាចសាកមើលសិនបងអាចសាកមើលសិនមើលបងអាចសាកទូរស័ព្ទបាទជាកែលោអាចបាទបាទដូចអ្វីដែលបងបានលើកឡើងប្រិមិត្តខ្ញុំសូមធ្វើការសង្ខេបសម្រាយទៅលើអ្វីដែលបងបានមានប្រសាសន៍មិញមិញថាជាការពិតជាអ្វីដែលបងក្នុងនាមជាស្ថាបនិកក្រុមហ៊ុនរបស់បងផ្ទាល់បាទដែលបងហៅកាត់ខ្លីថាជាក្រុមហ៊ុន Talent Excellent Development Partner ហ្នឹងដែលហៅកាត់ជាអង់គ្លេស TEDP បាទតែខ្ញុំសូមហៅឈ្មោះពេញទៅបាទ Talent Development Partners ដែល Talent Excellent Development Partner បាទដែលបងបានបំពាក់ឲ្យក្រុមការងារបងនៅស្មារតីមួយក្នុងការមានភាពរឹងមាំហើយមិនមែនតែខ្លួនឯងនេះក៏ជួយអ្នកដែលនៅចិត្តយើងផងដែរបាទបាទបងត្រឡប់មកវិញទៅបងអ៊ីនធឺណិតអត់អីណាបងណាអូខេអធិស្ឋានបងប្អូនបើជារៀងយឺតបន្តិចបាទរសារកម្មវិធី live show របស់យើងត្រូវការ speed internet យើងលឿនបន្តិចអញ្ចឹងដូចបងបានលើកឡើងមិញថាបងបានកំពុងតែនិយាយបានតែឈានមុខគេក្នុងការរៀបចំនៅការដែលបំពាក់ស្មារតីដល់ក្រុមការងាររបស់បងហើយឲ្យគាត់មាននៅគេហៅថាការប្រុងប្រយ័ត្នគឺជាអតិភិបហើយការការពារនិងការប្រុងប្រយ័ត្នជាអតិភិបហើយហើយរឿងទី2គឺពាក់ព័ន្ធទៅនឹងការដែលគាត់នាំយកស្មារតីនាំយកគេហៅភាពរឹងមាំរបស់គាត់នឹងហើយនឹងទំលាប់នៃការការពារនឹងការរក្សាអនាម័យជាពិសេសគឺគោលការណ៍របស់រដ្ឋាភិបាលយើងគឺ3កុំ3ការពារនឹងនាំទៅដល់អ្នកជិតខាងផងដែរបាទបាទអូខេបងយ៉ាងម៉េចដែរបងបាទអញ្ជើញតទៀតបងមិញខ្ញុំសំរាយបានបន្តិចបាទអញ្ជើញតទៀតបងអរគុណចាអត់អីទេខ្ញុំអត់បានស្គ្រីនធំទេអញ្ចឹងប្រហែលជាអាចល្បឿននឹងអាចទប់បានបាទបាទអូខេបាទអញ្ជើញតចាអត់អីទេអញ្ចឹងយើងបន្តកិច្ចពិភាក្សារបស់យើងទៀតទៅអត់អីទេបាទសម្រាប់បុគ្គលិកខាងខ្ញុំវិញសម្រាប់រហូតដល់ឥឡូវពួកគាត់ទាំងអស់គ្នាហ្នឹងគឺគាត់មានគេថាមានអីយ៉ាងបត់មួយនៅក្នុងការប្រម៉ូត3កុំ3ការពារនៅក្នុងការប្រម៉ូតការលើកទឹកចិត្តក្រុមការងារក៏ដូចជាការលើកទឹកចិត្តខ្លួនឯងដែរហើយអ្វីដែលសំខាន់គឺគាត់ប្រើប្រាស់ពេលវេលាហ្នឹងនៅក្នុងការសិក្សាស្រាវជ្រាវនៅកម្មវិធីថ្មីថ្មីដែលអាចមកជួយលើកកម្ពស់គាត់ខ្លួនឯងចាលើកកម្ពស់នឹងសមត្ថភាពអនុវត្តការងាររបស់គាត់អញ្ចឹងការងារដែលគាត់អនុវត្តរាល់ថ្ងៃហ្នឹងនិយាយទៅជាការងារដែលអាចថាថ្មីថ្មីដែលគាត់អាចមានឱកាសអនុវត្ត try the new thing ចាគាត់អនុវត្តនឹងការងារថ្មីថ្មីជាមួយនឹងបច្ចេកវិទ្យាថ្មីថ្មីដូចជាការបង្រៀនក៏ការធ្វើ coaching ធ្វើបង្កតាមជា online អូខេតែយ៉ាងស្ទាត់ជំនាញសម្រាប់បាទចាបាទបងអូខេអរគុណបងអញ្ចឹងបងបានមានការបង្វឹកបង្វឹកដោយផ្ទាល់សន្ទុះដោយតាមប្រព័ន្ធអនឡាញគឺជារឿងដែលបងបាននឹងកំពុងធ្វើទៅលើក្រុមការងារហើយអ្វីដែលទស្សនិកជនយើងបានដឹងស្រាប់ទៅហើយថាមិនមែនបងធ្វើតែឯងទេធ្វើសម្រាប់តែក្រុមការងារផ្ទៃក្នុងរបស់បងទេTalent Excellent Development Partner បាននឹងកំពុងតែបង្វឹក
bongvak tang smart day bongvak tang phleu chit nung dol banda niyu chit ba rư ko krom jesus sap tha nek da kompong bomra ka ngien nung knong sthaban chi chran phong dae ba ba akon praimat a chia sai tok chimun ba da sa internet ring yut bntich da yang na sangkam da bong boun nung bto tam dan ba ngie mau chap arom lư samnu pek pon a chim kam bop bong monong ba ta ta praimat min phiek chran pa chi aich ឆ្ងល់ ខ្លះ ដែរ ថា តើ បង មាន កាស កម្ម មែនទែន នៅ ក្នុង ការ បដិ បដាល មក រយៈ ពេល ក្រោយ នេះ បង ថា តើ អាជីវ កម្ម របស់ បង អាច ឬ ក៏ មាន ការ ជួប លំបាក អី ដែរ អត់ បង ស្តៀង នៅ វិស័យ ផ្សេង ដែរ ឬ អត់ ឬ ក៏ បង ក៏ ថា មាន សន្ទុះ ឬ យ៉ាង ណា ដែរ បង ចា វិស័យ ខាង ខ្ញុំ ហ្នឹង បើ និយាយ ថា ប៉ះ ពាល់ គឺ ប៉ះ ពាល់ ខ្លាំង ដោយ សារ អី ដោយ សារ dương thời ca fan dương thời ca tệ thì chốn để quạt miên chi vừa cam muối để ai rồi chấm nổ một băng so với dương bàn chấm ba chi vừa cam và tệ chốn pa po đấy chấm với thôi hay là ca kéo tôi mặt thêm nơi con ca băng so với mà dương được gọi tinh thì bà cam bao dương nó miên cùng miên cùng ruộng chỉ chan dương xe cùng ruộng khả năng chiu hàng khả năng thôi tới ba lượt Okay. Dạ, chẳng số tha bị gì pê chẳng từ mấy thằng nhóm về với miền cao bị show một đây nơi không cầm rạch này ca chạy ra nơi không cả achieve nơi thằng ghét bóc luôn ai để còn để dựng màn đã bị từ bộ mà thằng trong màn cầm đồn không một màn cầm đồn một show một màn đấy. Dạ, đọc pê dựng chụp từ rạch ca còn những tới việc cả ba po đó cái bạn bong bà, ok bong. Nói chứ đấy, vậy để bong lực lang mạnh mạnh cứ sờ điên như thế, bong thả thay bật khởi training hay bong mình cả chị yếm sầm rock ca nghe training cả bật men, bận đại bong có pah po đôi tham ban đôi chỉ cần một sen chỉ đại, buộc bong mình KPI phải chăm chín năm, hay ca cầm nắp KPI bảo bong có miền chấm luôn để tam cầm bật đây sẽ chết đại này, bận đại san phía bài chấm bón vậy để dựng thứ ban thì chơi bóng mình tại online nhưng mình chơi bóng đó nhưng mà ban thua đại toa lưng đầu gì ta tạm cầm một bàn thì bà bóng thật ta xem ra panh ha bóng phải chụp toa bà nơi p để panh ha chụp toa chụp xe làm phim covid đập bầm buôn ní tại mà đòn thật ta bóng miên dứt ra không ca cúp cung thông tin mình đu bịp na sẵn bịp na bóng xem ra cầm internet mà bóng bà môn đường chơi chơi đó internal ta ta sắm rạp cầm bóng ta bom miền tạt tinh kiểu được sa rư co rập biếp cúp cầm kiểu được thôn thiên manu đó là o bài nhạc khác làm vậy ao cầm càng nghe vào bóng miền cầm lang chết mà to càng nghe và to từ một tiệt bóng bạc không sang tiệt bóng bạc bạc đi dạ về miền bài hài cả lá cứ bùng nhóm bùng rằng môn kế sầm rùi môn kế cứ à rầm kế hai cả tại emotion bao quẩn nhưng chắc nó về để miền bài hài nhóm chấp đam bùng rằng cứ hai bùng rằng mà đây bao rỗng thôi chẳng nè ao quát miền mà đây rằng móm hai ao quát che phong phải giảm căn được khu chiêm môn chả cái này quát miền mà đây rằng móm dương bằng riêng quát là bằng riêng cái là lấy dương bằng riêng để tông năng bay cung bay cà phê, dùng bây giờ quạt, quạt dùng âm pi, cà ăn ở quạt. Đấy những con miên thịt, miên miên là cà phong bây giờ. Cà nó bây giờ con miên cà phong bây giờ, con ăn chia phớt bị hai nếp hơi gì. Hay nó bây giờ con chia phớt bị hai nếp hơi, con miên là cà chia nơi không cá, ăn ở quạt cà nghỉ. Bây giờ con miên là cà chia ăn ở quạt cà nghỉ, con miên phơi chấm nấu từ lọc tới cua sa quạt. Nhưng chắc nó bây giờ dương cùng rắn mà đây quạt ban đó, quạt chập ram cái hai. Cô nơi ở quay đây dương mà riêng chứ quát thấy cả cái thuần này quát thấy được ngon thuần này chà hôn mà đó là lỡ bà kết tới nó phê đầy dương nó phê đầy dương mà đây quát quát ok bông dình tiện tịnh bông bà tiện tịnh không không phê hình tâm khi nhé chạp tháng dương thời ca thua vậy để thăm mày nhóm kia tha cốp
bốc lực từng ớt nắng sắp tay miên kẻ dạ bọt sẽ điên thế này cứ ca resist to change cái thà phải chia miên ấy dạ bọt mỗi thà hai đấy mình khiêm thử riêng là nắng mày hai đấy mình khiêm thử ca bắt đầu hai đấy mình khiêm thử ca bắt đầu bị bỏ quán tập tỏa là hốt mà thôi chứ bỏ quán online hay thử quán online không bệnh được bạc nhưng nó phê đầy dương ớt ban bụng răng mà đầy bọc rống dương ớt ban cầm rúa chất bọc rống ở ban lõ môn phê nâng ở bây để mấy mấy chỗ tới bố quán là mình phát bạc nhưng chân càng như thế nhóm thơ nhóm cầm rúa chất quát ai hai môn hai bằng phụ nhóm bằng nhóm bà chun quát hiện kia mày hiện chung điểm mày đại dương ở ai thôi tôi tạm đi gì phụ quát chỗ đó là ca riêng riêng có riêng mà nướng nó về để quát ai xích chú ok bà bây mất riêng dư bình tích bà thì sai bỏ internet riêng dư bình tích bà nhưng ở đây để bọn bạn lực lạng bánh mình cứ cả của răng smart day chỉ môn bà có răng smart day chỉ môn bởi vất cả răng smart day chỉ môn cứ chỉ riêng chạm bạch ấy internet miền, premium miền, tiết miền. Ok bọn chia sẻ phải chỉ bởi vất bọn ách bởi dân chia riêng dư khăn bọn ách restart router bọn mà restart router bán bọn cả lưu wifi bọn cả đại khăn chứ ách restart mà flat bán ách chung ách chung riêng rưu có chạm sport nữa chứ cảm tích các bạn này bọn bong bong pra wifi router thông minh thế được mà chọn vị trí bà bong bong anh nhóm wifi này router ok bong chắc bong anh lift thấy hay bong anh restart một sân đấy phải pin tí các bạn này bong đó còn nhóm xong chắc phải mất nhóm xong bong anh lift một bán bà bà chắc phải mất nhóm được ra bài nhà là ở lúc bây giờ cái tình tích nhưng xong ở bong bong miệng thiết bật lọ ngày nay cái thiết bật được cua chạm rầm nhưng trong chương trình ta bong bong riêng có bất chỉ cuối chạm vào rộng, bất chỉ chạm vào rộng thì nó bằng đáy của nên là có chụp nợ bánh hà đại chỉ bởi xe cứ cả cục cộng tuần thiên lúc và bằng bồn của cả cục cộng tuần thiên lúc mà anh chỉ rừng sử dụng màn tí sở bê đại cơ môn khá tiết bạn cắt thôi bộ cộng ca nghĩa và cắt thôi cộng ca nghĩa chúng luôn cộng bộ lực nâng vì chả ăn mộc tích nẹ khá tiết bằng bán cắt thôi thằng sông rưu cộng bán cắt thôi chúng luôn bộ lực của cắt thôi bạc bí vốt nẹ khá tiết có nâng mình miễn vị thí xác không ca rẻ xa phụ quật ở nơi bộ khả năng sản phẩm này cứ sản phẩm đại lùm bạc mẹn đền được chứ này bởi thiên bọt dương thay ní đại dương đau xâm khăn tờ lư thật ta dương cú bằng rừng krom càng nghe dạng nà bà thật ta dương cú bằng rừng krom càng nghe dạng nà ní khả năng vị bật COVID-19 cứ chứa rừng đại chạm bạch nâng xâm khăn bằng phốt xâm hạp xã hạ cực rụp nhưng để ra bộ bên bà nhà internet tích châm xông anh ấy nhát bộ phần mất chạy spot bằng tích sân hồi dương nâng vân mà chụp khi vinh đây phải phải chỉ mui nét tích là thịt bà học quân Bismay Digital Media ban công khai cam vị trí bí mui miễn chmua tha Marketing and Branding Talk Show đòi đặt bê sạc cam phẩm vây sắp đà phình nông cố đào trái rộng lê chống nét đừng bọn phí sau nâng chống nên ông phí ca vô tìm xa ca co sang mã dì hào nâng tiếp chế nét đất nôn thu rơ kênh ông long bị bắt COVID-19 Biz Khmer Digital Media ឯកឧត្តមបិសារមកថ្នាក់ដឹកនាំយើងជាង10ឆ្នាំនៅក្នុងវិស័យប្រព័ន្ធផ្សព្វផ្សាយ Digital និង Digital Marketing បានធ្វើឲ្យក្រុមហ៊ុន Biz Khmer Digital Media បោះជំហានទៅមុខប្រកបដោយចក្ខុវិស័យនិងដំណោះស្រាយពពុយដោយអ្នកវិនិយោគនិងការច្នៃប្រឌិតមិនចេះរីងស្ងួតដូចជាស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយក៏ក្រុមហ៊ុនយើងប្រសំខាន់ទៅលើការផ្តល់ជូននៅដំណោះស្រាយលើពី Social Media Marketing ឬ Facebook Marketing អូលគឺយើងមានសមត្ថភាពខនធាននិងក្រុមការងារគ្រប់គ្រាន់ដើម្បីជួយជ្រោមជ្រែងដល់ការធ្វើទីផ្សាររបស់លោកអ្នករួមមានការស្ដារជ្រើសទីផ្សារការសិក្សាពីគូប្រកបប្រជែងយុទ្ធសាស្ត្រក្នុងការវិនិយោគទីផ្សារនិងការកសាងមូលដ្ឋានគ្រឹះម៉ាកយីហោរបស់លោកអ្នកឲ្យរឹងមាំក្រៅពីនេះយើងក៏អាចជួយលោកអ្នកក្នុងការបង្កើតនូវខ្លឹមសារឬហៅថា content ដែលមានភាពបត់បែននិងមានភាពច្នៃប្រឌិតសម្រាប់ការធ្វើទីផ្សារដែលមានដូចជារូបភាព graphic designវីដេអូ 3D និង animation សម្រាប់អាចលនៈត្រួតភាពយន្តឯកសាររឿងខ្លីៗឬហៅថា short film រូបភាពមានចលនា motion graphic និងយុទ្ធសាស្ត្រក្នុងការពង្រឹងនិងពង្រីកការធ្វើទីផ្សារលើបណ្ដាញសង្គម Facebook Google
marketing ដែលប្រើពាក្យគន្លឹះឬហៅថា SEO marketing ការផ្ញើសារតាមរយៈទូរស័ព្ទ SMS marketing ការផ្ញើ email សម្រាប់អតិថិជនគោលដៅអាជីព professional email marketing ការបង្កើតជា channel នៅលើបណ្ដាញសង្គម YouTube និងបណ្ដាញសង្គមជាច្រើនទៀតដូចជា LinkedIn Instagram និង TikTok ជាដើមសម្រាប់ការងារទីផ្សារតាមបណ្ដាញសង្គម Social Media Marketing យើងជួយលោកអ្នកក្នុងការរៀបចំ Page Standard ឬក៏ហៅថា Page Optimization ផលិតនៅខ្លឹមសារគ្រប់ទម្រង់បង្កើតជា Chatbot និងការប្រើប្រាស់បច្ចេកទេសខ្ពស់គឺ Developer Account ដើម្បីធ្វើការ Boost Ad ឲ្យមានប្រសិទ្ធភាពលើសពីការដែលលោកអ្នកប្រើប្រាស់នៅ Personal Account ឬក៏ Business Account កន្លងមកយើងក៏មាន Studio ផ្ទាល់ខ្លួនក្រុមការងារ YouTube និងក្រុមការងារ Video សម្រាប់ការងារផលិតកម្មគ្រប់ទម្រង់ចាំជួយគ្រប់គ្រងដល់ការធ្វើ Digital Marketing របស់លោកអ្នកបន្ថែមពីនេះថ្នាក់ដឹកនាំផ្នែកបច្ចេកទេសនិងឆ្នៃប្រដៅរបស់យើងអាចផ្តល់ជូននូវការប្រឹក្សាយោបល់ដល់លោកអ្នកប្រកបដោយវិជ្ជាជីវៈបំផុតទំនាក់ទំនងមកក្រុមការងារយើងឥឡូវនេះដើម្បីទទួលបានឱកាសពិសេសទាំងតម្លៃការប្រឹក្សាយោបល់និងការសិក្សាពីគូប្រកួតប្រជែងBizKmay Digital Media, Better Digital Marketing, Refreshing Result. BizKmay Digital Media, បង្កើតកម្មវិធីពិសេសមួយមានឈ្មោះថា Marketing and Branding Talk Show. ដោយដាក់បេសកកម្ម8សប្តាហ៍ពេញក្នុងគោលដៅចែករំលែកចំណេះដឹងបទពិសោធន៍និងជំនាញអំពីការធ្វើទីផ្សារការកសាងម៉ាកយីហោនិងភាពជាអ្នកដឹកនាំធុរកិច្ចអំឡុងវិបត្តិ COVID-19 BizKmay Digital Media បាទជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទកុំអាតាណាបាទយើងនឹងចាប់ផ្ដើមជជែកគ្នាលើប្រធានបទអំពីការគ្រប់គ្រងក៏ដូចជាការពង្រឹងទុនធានមនុស្សក្នុងពេលមានវិបត្តិ COVID-19 បាទបងប្អូនបានដឹងហើយថាអឺនៅពេលនេះម៉ោងនេះកម្ពុជាយើងបាននឹងកំពុងតែជួបនឹងព្រឹត្តិការណ៍ដែលចាត់ទុកថាជាព្រឹត្តិការណ៍ដ៏អាក្រក់បំផុតសម្រាប់កម្ពុជាក្នុងបើយើងនិយាយអំពីគេហៅថាព្យុះភ្លៀងដែលបំប៉ះពាល់ដល់សេដ្ឋកិច្ចប៉ុន្តែនេះមិនមែនជាបញ្ហាសេដ្ឋកិច្ចតែមួយមុខនោះទេដូចបងប្អូនបានដឹងហើយថាអ្វីដែលជាបញ្ហាធំគឺពាក់ព័ន្ធទៅដល់ផ្នែកសុខភាពសាធារណៈគេហៅថា public health បាទបងប្អូនដែលមានជំនាញឬក៏បានសិក្សាក្នុងផ្នែក public health បងប្អូនដឹងហើយថាតើកម្រិតនៃមហន្តរាយដែលបង្កឡើងដោយបញ្ហាដែលកើតនៅក្នុងវិស័យសុខភាពសាធារណៈនេះវាប៉ះពាល់ធ្ងន់ធ្ងរប៉ុណ្ណាទៅដល់សេដ្ឋកិច្ចជាតិហើយជាការពិតអ្វីដែលជាគោលដៅនិងជាបំណងរបស់ក្រុមហ៊ុន BizKmay Digital Media របស់យើងដែលយើងផ្ដោតសំខាន់ទៅលើសេវាកម្មផ្សព្វផ្សាយសេវាកម្មធ្វើ Digital Advertising សេវាកម្ម SEO Google Ad SEM បាទ Social Media Marketing Web Development App Development ជាដើមនេះយើងគិតថាបងប្អូនទាំងអស់គ្នាហើយបងប្អូនខ្លះក៏គិតថាក្រុមហ៊ុន BizKmay Media របស់យើងដែលជាក្រុម Technology នេះឬ Advertising Technology នេះក៏អាចថាកំពុងតែ Growing អ្នកខ្លះគាត់អាចមាននៅការគិតបែបនេះប៉ុន្តែផលប៉ះពាល់របស់យើងមានដូចគ្នាបងប្អូនដែលកើតចេញពីវិបត្តិ COVID-19 គ្រាន់តែតូចនឹងឬក៏ធំតិចហើយនឹងច្រើនតែប៉ុណ្ណោះតែ BizKmay Media របស់យើងក៏បានយល់នៅអារម្មណ៍របស់សហស្ថាបនិកឬក៏ស្ថាបនិកឬក៏របស់ថ្នាក់ដឹកនាំជាច្រើនរូបដែលលោកបានកំពុងតែដឹកនាំអាជីវកម្មហើយជាពិសេសគឺដឹកនាំអាជីវកម្មដែលដោយមិនបានបន្ថយដៃឬក៏មិនបានកាត់បន្ថយធីមមិនបានកាត់បន្ថយក្រុមការងារនៅរសារធីមដដែលតែគាត់អាចកាត់បន្ថយប្រវិវត្តខ្លះខ្លះឬក៏អ្នកខ្លះទៀតក៏មិនបានកាត់បន្ថយដែរខ្ញុំមិននិយាយក្រុមហ៊ុនស្តង់ដារធំធំដូចជាធនាគារគឺស្ថានមីក្រូរញ្ញធុវិស័យរញ្ញធុប្រហែលទីពីព្រោះមានប៉ះពាល់យ៉ាងណាប៉ះពាល់ហាក់មានតិចជាងវិស័យផ្សេងបើទោះបីជាគាត់មិនបានសម្រេច target ចំណេញប្រាក់ចំណេញរបស់គាត់កម្រិតច្រើនកម្រិតមែនប៉ុន្តែគាត់នៅទទួលបានប្រាក់ចំណេញគណៈពីវិស័យផ្សេងទៀតមានការខាតបង់បាទហើយបងជួយមិនដល់ហើយបាទសូមបងអូខេបងអូអូខេអរគុណបងបាទអញ្ចឹងបងវាគ្មិនយើងជួយមិនដល់ហើយខ្ញុំគិតថាអ៊ីនធឺណិតរបស់បងប្រហែលជាផ្សាយជាងមុនបន្តិចបងទទួលបានសលេងបងច្បាស់ទេបងមិនទៅចា
បាទអត់អីទេបងអត់អីទេបងអូខេបងអាចបថយគុណភាពរូបបន្តិចក៏បានដែរបងឬក៏បងអាចតាមទូរស័ព្ទក៏បានដែរតែខ្ញុំគាត់ថាប្រហែលជារឿងល្បឿនអ៊ីនធឺណិតប្រហែលជាលេងស្អីហ៎បងមើលទៅបាទនៅទទួលបានទេបងណ៎ចាទទួលបានខាងខ្ញុំទទួលបានច្បាស់អូខេអូខេបងចុះអញ្ចឹងយើងបន្តជួយដើរទៀតមើលតើវាយ៉ាងម៉េចបាទបាទសង្កេតតែប្រវត្តិយើងមានការយកយល់ហើយកម្មវិធីរបស់យើងខ្ញុំគិតថាក៏ audience គាត់នៅតែតន្ទឹងរង់ចាំការចែករំលែករបស់បងនេះអញ្ចឹងសង្កេតថាយើងអាចបន្តការជជែកបានច្រើនថែមទៀតពាក់ព័ន្ធនឹងប្រធានជំនួយជាច្រើនដែលខ្ញុំក៏ដូចជាប្រិមិត្តរបស់យើងនឹងមានការចោទសួរទៅដល់បងបាទអូខេបងអញ្ចឹងជាជំនួយមិញខ្ញុំបានសាកសួរបងហើយអំពីការប្រមូលនៅរៀងយឺតនៅតែរៀងយឺតបាទបាទតែប្រហែលជាមិនអីទេបងអាចបន្តបាននេះមើលទៅដូចជាមិនអីទេបងខ្ញុំគាត់ថារៀងលឿនជាងមុនតិចហ៎បើសិនជាមិនម៉ែបងអាចបិទបើសិនជាក្នុងការយឺតខ្លាំងបងអាចបិទរូបភាពបានបងអាចនិយាយជាសលេងបានប៉ុន្តែខ្ញុំមិនដឹងថាប្រើទូរស័ព្ទទៅវាបានអត់ប្រើយបើសិនជាយើង live តាមទូរស័ព្ទវិញបានអត់បានដូចគ្នាបងកម្មវិធីនេះបានដូចគ្នាបានដូចគ្នាបងបានដូចគ្នាបងបាទបងអាចសាកចុច link តដែលសិនទៅអូខេខ្ញុំសុំសាកបងសាកបងទូរស័ព្ទបន្តិចណាបាទបងបាទអូខេអញ្ចឹងបងប្អូនយើងកំពុងតែដូចអ្វីដែលខ្ញុំបានជម្រាបជូនបងប្អូនមាញ់មិញហ្នឹងថាការគ្រប់គ្រងសង្គមមនុស្សវាជារឿងមួយដែលមិនមែនស្រួលប្រហែលទេក្នុងក្របខ័ណ្ឌយើងជាថ្នាក់ដឹកនាំយើងជាម្ចាស់អាជីវកម្មហើយខ្ញុំជឿជាក់ថាអាជីវកម្មខ្លះម្ចាស់អាជីវកម្មខ្លះដែលលោកមិនបានកសាងធីមនឹងបានយូរអង្វែងការបិទក្រុមហ៊ុនឬក៏ការផ្អាកអាជីវកម្មការរំសាយក្រុមការងារមិនធ្វើឲ្យគាត់ពិបាកចិត្តឬក៏មានការបារម្ភច្រើនប្រហែលទេក៏ប៉ុន្តែបងប្អូនមួយចំនួនធំដែលលោកបានកសាងធីមរយៈពេលជាច្រើនឆ្នាំជាច្រើនខែដោយតាំងពីតូចរហូតដល់ធំនោះការកសាងធីមមិនមែនគ្រាន់តែជាការជ្រើសរើសបុគ្គលិកមុខណាបងប្អូនមិនចឹងនោះវាជាការវិនិយោគយ៉ាងធំធេងបាទក្រុមការងារខ្លះប្រហែលជាលោកមិនដឹងទេប៉ុន្តែក្រុមការងារខ្លះប្រហែលជាលោកក៏បានដឹងដែរអំពីនឹងរឿងហ្នឹងម្ចាស់អាជីវកម្មគ្រប់រូបថ្នាក់ដឹកនាំក្រុមហ៊ុនគឺបានវិនិយោគរឿងច្រើនណាស់ទៅលើក្រុមការងាររបស់ខ្លួនមិនមែនមានន័យថាផ្ដល់តែប្រាក់ខែឲ្យគាត់ទទួលបានប្រាក់ខែគាត់ខំធ្វើការឲ្យតកែគាត់ខំធ្វើការឲ្យថ្នាក់ដឹកនាំក្រុមហ៊ុនវាកាត់កងគ្នារួចហើយតែប៉ុណ្្នឹងទេប៉ុន្តែអ្វីដែលសំខាន់គឺការបដិបត្តិជំនាញបាទក្រុមការងារខ្លះប្រហែលជាដឹងហើយការពីចូលដំបូងគ្រាន់តែត្រឹមតែតំណែងជា officer ឡើងមកឆ្នៃ5ខែ6ខែឡើងដល់មួយឆ្នាំ2ឆ្នាំឡើងរហូតដល់ junior staff ឡើងរហូតដល់ manager អ្នកខ្លះឡើងរហូតដល់ senior manager អ្នកខ្លះទៀតឡើងរហូតដល់ head of department អញ្ចឹងសួរតើតើការឡើងគឺបានយ៉ាងណាជាការពិតគឺកើតឡើងដោយសារការខិតខំខ្លួនឯងទី1ខិតខំរៀនខិតខំធ្វើខិតខំអនុវត្តជាពិសេសគឺកែប្រែនឹងកែលម្អ skill របស់យើងនេះការអភិវឌ្ឍជំនាញរបស់យើងនេះឲ្យត្រូវទៅធ្វើមិនឲ្យកាន់តែបង្កើតប្រាក់ចំណូលដល់ក្រុមហ៊ុនកាន់តែច្រើនបាទទី1គឺខ្លួនឯងហើយទី2ក៏បានបើសិនឱកាសរបស់ស្ថាប័នយើងដែលមានត្រាក់ដឹកនាំដែលគាត់គិតគូដែលមានក្រុមការគេហៅថាម្ចាស់អាជីវកម្មដែលជាសហគ្រិនហ្នឹងលោកគិតគូអំពីការផ្ដល់នូវអតិភិបនៃការបណ្ដុះបណ្ដាលក្រុមការងារបាទក្រៅពីការបណ្ដុះបណ្ដាលបងប្អូនក៏គិតអំពីអត្ថប្រយោជន៍ជាហិរញ្ញវត្ថុដែលយើងសម្ដៅទៅលើការផ្ដល់ជាប្រវត្តិប្រវត្តិបាទផ្ដល់ប្រវត្តិទៅតាមសមត្ថភាពទៅតាមបទពិសោធន៍និងទៅតាមលទ្ធផលការងារបើសិនជាលទ្ធផលក៏គាត់ចូលដំបូងបានត្រឹមកម្រិត1 2 3ចូលបានមួយឆ្នាំក្រោយមកគាត់ឡើងដល់លេខ6 7 8ខ្ញុំជឿជាក់ថាថ្នាក់ដឹកនាំដែលមានព្រមវិរធរថ្នាក់ដឹកនាំដែលមានការគិតគូរថ្នាក់ដឹកនាំដែលមានការផ្ដល់នៅតម្លៃឲ្យក្រុមការងារគាត់មិននៅស្ងៀមនេះគាត់ប្រកាសជាមានការផ្ដល់នៅការដំឡើងប្រតិវត្តការដំឡើងនៅមុខតំណែងរហូតដល់មាន incentive ផ្សេងផ្សេងទៀតបងបាទអញ្ចឹងទាំងអស់នេះគឺជារឿងដែលសំខាន់និងចាំបាច់ដែលមានការគេហៅថាទៅមានមកបាទមានទៅមានមករវាងក្រុមការងារដែលជាងហៅជាភាសាបច្ចេកទេសនយោជិតហ្នឹងបាទហើយនឹងនយោជកដែលជាតកែឬក៏ជាត្រាក់ប្រព្រំក្រុមហ៊ុនបាទអញ្ចឹងមានទៅមានមក
ហើយជាការពិតនៅក្នុងបបក្នុងស្ថានភាពនេះបងប្អូនបើយើងខំប៊ីលក្រុមការងាររបស់យើងបានស្ថាបនាបង្កើតបដិបត្តិវិនិយោគឬការបដិបត្តិរបស់គាត់រយៈពេល1ឆ្នាំ2ឆ្នាំ3ឆ្នាំហើយយើងប្រឈប់ឬក៏រំសាយគាត់ជាការសោកស្ដាយទាំងខ្ញុំទាំងគេគឺមានការសោកស្ដាយខ្លាំងណាស់ពីព្រោះយើងបាត់បង់មនុស្សក្រុមការងារដែលយើងបដិបត្តិដែលយើងខំវិនិយោគអស់យ៉ាងច្រើននេះឯងដូច្នេះបានយើងត្រូវការជំនាញក្នុងការគ្រប់គ្រងទៅទៀតនោះយើងត្រូវការជំនាញក្នុងការសិក្សាវិតម្លៃអំពីស្ថានភាពហ្នឹងហើយតើតើយើងអាចនឹងធ្វើយ៉ាងណាពាក់ព័ន្ធជាមួយនឹងកិច្ចការងារដែលប្រឈមបាទកិច្ចការងារដែលប្រឈមហើយជាការពិតគឺនៅការអភិវឌ្ឍទន្ទឹមមនុស្សឬក៏ការបដិសទន្ទឹមមនុស្សមានស្ថាប័នជាច្រើនដែលខ្ញុំបាត់សង្កេតឃើញគឺគាត់បាននឹងកំពុងតែប្រឹងប្រែងបាទប្រឹងប្រែងបន្តអភិវឌ្ឍបន្តពង្រឹងស្មារតីរបស់គាត់បន្ថែមទៀតពីព្រោះគាត់មើលឃើញថាពេលនេះគឺជាពេលដែលគាត់សំលៀងនៅអាវុធរបស់លោកបោះនៅក្នុងសមរភូមិអាជីវកម្មបាទនិយាយចេះទៅសួរស្ដាប់ថាអាជីវកម្មមិនខុសគ្នាពីសមរភូមិនៃធុរកិច្ចទេសមរភូមិសង្គ្រាមទេគឺមានការវាបហៈបហែលគ្នាបាទហើយដូចបងប្អូនបានអ្នកខ្លះបានអានសភៅ The Art of War របស់ស៊ុនអ៊ូបាទហើយក្រោយមកទៀតក៏មានអ្នកនិពន្ធជាច្រើនបាននិយាយប្រៀបធៀបថាការធ្វើអាជីវកម្មវាមិនខុសពីសង្គ្រាមទេមិនខុសពីសង្គ្រាមសមរភូមិក្តៅសាច់ទេពួកយើងធ្វើអាជីវកម្មយើងក៏ធ្វើគេក៏ធ្វើទោះបីជាផលិតផលមិនដូចគ្នាផលិតផលវាអាច identical បាទវាអាចស្រដៀងវាអាចដូចគ្នាឬក៏ផលិតផលវាជា substitute product ទៀតបាទគេហៅថាផលិតផលជំនួសឲ្យគ្នាបាទជំនួសឲ្យគ្នាដូច្នេះថាតើយើងមកយើងធ្វើការអភិវឌ្ឍធ្វើការបរកស៊ីគឺមាន player ជាច្រើននៅក្នុងទីផ្សារមានគូប្រកួតជាច្រើននៅក្នុងទីផ្សារដូច្នេះនៅពេលដែលយើងមានសកម្មភាពអាជីវកម្មតិចជាងមុនយើងគួរតែរកវិធីសាស្ត្រផ្សេងផ្សេងជាមួយអ្នកជំនាញជាពិសេសដូចខាងបងយូបូរីដែលបងបច្ចុប្បន្នកំពុងតែបដោតសំខាន់លើការបដិបត្តិឬជំនាញចេញពីក្រុមហ៊ុន Talent Excellent Development Partners ដែលបាននឹងកំពុងតែសហការមែនទែនក្នុងការធ្វើកិច្ចការងារនេះដូច្នេះគាត់អាចប្រហែលជាផ្ដល់ការប្រឹក្សាយោបល់ដល់ជួនបងប្អូនបានគាត់អាចជួយរៀបចំទៅលើ strategy របស់បងប្អូនបានថាតើគួរនឹងកាត់បន្ថយតាមរបៀបណាបើសិនយើងត្រូវតែកាត់បន្ថយតែបើយើងបន្ថយ operation តើយើងគួរទៅធ្វើអីផ្សេងបន្ថែមទៀតដើម្បីសំលៀងនៅអាវុធរបស់យើងដាវលំពែងរបស់យើងពង្រឹងវិជ្ជាគុណធីមរបស់យើងចាំរងចាំឱកាសទីផ្សារស្ថានភាពសេដ្ឋកិច្ច bounce back មកវិញត្រឡប់មកវិញយើងចាប់ផ្ដើមគេហៅថាបញ្ចេញទ័ពដើម្បីចូលក្នុងសមរភូមិតែម្ដងបាទអញ្ចឹងកិច្ចការពិភាក្សារបស់យើងនឹងមានច្រើនបាទហើយសូមអធិស្ឋានបងប្អូនបងប្អូនប្រិយមិត្តដែលកំពុងតាមដានដែរដោយសារតែបងវិក្កមយើង internet លោកមានយឺតបន្តិចបាទមានបញ្ហាបច្ចេកទេសបន្តិចអញ្ចឹងខ្ញុំជឿជាក់ថាបងប្អូននៅបន្តតាមដានការ live របស់យើងបន្តកម្មវិធីជជែកពិភាក្សារបស់យើងបាទខ្ញុំកំពុងសូមឆែកជាមួយគាត់បន្តិចតើតើគាត់អាចមានបញ្ហាអីដែរខ្ញុំអាចជួយដោះស្រាយបានបាទអញ្ចឹងសង្កត់ទៅបងប្អូនកុំអត់ទៅណាយើងនៅបន្តកិច្ចពិភាក្សារបស់យើងបន្តបន្តទៀតបាទសង្ឃឹមថាបងប្អូនក៏មានសំណួរច្រើនដែរជុំវិញប្រធានបទរបស់យើងបាទ Wiz Khmer Digital Media បានបង្កើតកម្មវិធីពិសេសមួយមានឈ្មោះថា Marketing and Branding Talk Show ដោយដាក់បេសកកម្ម8សប្តាហ៍ពេញក្នុងគោលដៅចែករំលែកចំណេះដឹងបទពិសោធន៍និងជំនាញអំពីការធ្វើទីផ្សារការកសាងម៉ាកយីហោនិងភាពជាអ្នកដឹកនាំធុរកិច្ចអំឡុងវិបត្តិ COVID-19 Wiz Khmer Digital Media អូខេបងអូច្បាស់ហើយវិញហើយបងអូខេអឺម្ដងនេះច្បាស់ទាំងអស់ច្បាស់ទាំងព្រមបងបាទច្បាស់ទាំងព្រមឡើងវិញហើយម្ដងនេះចា៎និយាយពីថាត្រូវទៅហោដំណោះស្រាយតលបានបាទបាទអត់ទេពូប្រិមិត្តខំរុំប្រិមិត្តអត់តន់ធំថយច្រើនទេបងនេះធំថយនេះធំថយប៉ុន្តែធំថយតិចទេគាត់នៅរងចាំរងចាំបងរងចាំបងចាំសុំទោសសុំទោសប្រិមិត្តអត់ចង់ឲ្យរអាក់រអួលទេ
បាទអត់អីទេបងអរគុណនេះគឺជាទឹកចិត្តដល់ថ្លៃថ្លារបស់បងដែលបងព្យាយាមធ្វើម៉េចស្វិចឌីវ៉ៃមកផ្លាស់ប្ដូរនៅឌីវ៉ៃដើម្បីឲ្យបន្តការជជែកពិភាក្សាលើកទីរបស់យើងបានបាទអញ្ចឹងបងកុំខាត់ពេលយូរយើងចូលដល់ទីរបស់យើងតែម្ដងបាទជាការពិតបងបានលើកឡើងមិញហើយអំពីការដាក់អតិភិបគឺការពង្រឹងស្មារតីក្រុមការងារហើយគេឲ្យតាមពីនឹងដើម្បីឲ្យគាត់យល់ពីវិធានការរបស់ក្រសួងសុខាភិបាលឬក៏ វិធានការរបស់រីករដ្ឋាភិបាលក្នុងការទប់ស្កាត់ការពារបាទកូវីដ19ហើយបងពង្រឹងខាងក្នុងហើយទើបបងអាចឲ្យខែថាទប់របស់បងនឹងចាប់ផ្ដើមអាចបញ្ចេញសកម្មភាពធ្វើការជាមួយនឹងដៃគូខាងក្រៅបាទបងតើក្នុងស្ថានភាពពេលនេះម៉ោងនេះបងមើលជាទិដ្ឋភាពជារួមវិញបងសម្លឹងឃើញថាតើក្រុមការងារដែលលោកគឺជានយោជិតនេះ បាទក្រុមរាជមយីជាតាមភាសារបស់ការងារបាទតានយោជិតក្រុមបងប្អូនដែលកំពុងប្រើការងារអគីរងឯនេះបងមើលឃើញថាប្រមាណភាគរយដែលគាត់មានបញ្ហាមានការព្រួយបារម្ភខ្លាំងពេកឬក៏ប្រមាណដែលបើគិតជាភាគរយយើងគិតចេញតែមានបញ្ហាអីខ្លះដែលបងសម្បានសង្កេតឃើញតាមរយៈបទពិសោធន៍ដែលបងបានបន្តការប្រដៅដាល់ជូនដល់ស្ថាប័នក៏ដូចជាតាមកម្មវិធីមួយចំនួនក្នុងពេលថ្មីៗនេះបាទ ជាការអង្គការអង្គការអង្គការឃើញថាជាស្មារតីរបស់នយោជិតហ្មងដូចជាមិនសូវជាមានការព្រួយបារម្ភអីប្រមាណទេបាទបាទតែបើថាជាស្មារតីរបស់នយោជិតវិញបានមានសម្ពាធធ្ងន់ពួកយើងត្រូវការមើលអីយើងត្រូវការមើលប្រៃមួយទាំងមូលហ្នឹងណា បាទបងបាទបាទតែពិតជាញឹមសោចមួយបងនេះដែរប៉ុន្តែក្នុងចិត្តនេះក៏មិនមែនធម្មតាទេបាទបាទញឹមសោចមែនបាទក្នុងនាមថាប៉ុណ្ណឹងដូចបងថាអញ្ចឹងរឿងរឿងពិបាកច្រើនណាស់ប៉ុន្តែយ៉ាងណាបងពាក់ព័ន្ធនឹងស្មារតីអ្នកខ្លះអាចតែគាត់ឧទាហរណ៍ទៅចុះបងឥឡូវឧទាហរណ៍ថាគាត់ត្រូវបានគេរំសាយពីក្រុមហ៊ុនទៅចុះបង តែតាបងគិតថាគាត់អាចនឹងមានបញ្ហាស្មារតីឬក៏អ៊ីម៉ូសិនឬក៏ហ្វីលីងឬក៏យ៉ាងម៉េចតែអត់បងហើយតើគាត់គូធ្វើអីក្នុងពេលហ្នឹងបងបាទគាត់សម្រាប់ជួយចិត្តបងជួយចិត្តនយោជិតរាល់ថ្ងៃហ្នឹងបើនិយាយទៅនយោជិតខ្លះគាត់អាចថាមិនទៅជាមានសម្ពាធអីប្រមាណទេតែគាត់ថាគាត់អ្នកខ្លះគាត់អាចមានស្មារតីភ័យខ្លាចពេកបាទភ័យខ្លាចពេកអត់ហ៊ានអត់ហ៊ានចេញក្រៅអត់ហ៊ានជួបគេអត់ហ៊ានធ្វើអ្វីដែលថ្មីអញ្ចឹងណាចា៎ដូចដូចគ្នាហើយដោយសារតែអញ្ចឹងហើយមិនពួកខ្ញុំនៅក្នុងក្រុមការងារពួកខ្ញុំនឹងខ្ញុំចាប់ដើមដំបូងមុនគេគឺរឿងពង្រឹងស្មារតីនឹងឯងតែស្មារតីរឹងមាំយើងចង់ពង្រៀនអ្វីដែលថ្មីពួកគាត់អាចទៅទទួលយកបានដែរអញ្ចឹងណាហើយសម្រាប់បុគ្គលិកដែលគាត់ត្រូវបានរំសាយនឹងជារឿងមួយដែលគួរឲ្យសោកស្ដាយមែនតើដែលគាត់ទៅទទួលបានការរំស
ៅសក្តិចិត្តទេតែក្នុងរយៈពេល1ហ្នឹងគឺគាត់អាចព្យាយាមរកឱកាសមានសូត្របន្ថែមព្រោះក្នុងរយៈពេលហ្នឹងណានៅក្នុងរយៈពេលដែលយើងកំពុងតែប្រឈមមុខនឹងបញ្ហាខ្ញុំគិតថាមានស្ថាប័នជាច្រើនទាំងស្ថាប័នខ្ញុំផ្ទាល់ជាទាំងសមាគមទាំងអស់គ្នាសុទ្ធតែបានធ្វើនៅកម្មវិធីផ្សេងផ្សេងជាច្រើនមាន webinar មានទាំងកម្មវិធីអប់រំមានទាំងកម្មវិធីបណ្ដុះបណ្ដាលជាច្រើនស្ទើរតែ free ទៀតយើងគាត់អាចរកឱកាសហ្នឹងដើម្បីរៀនដើម្បីសិក្សារៀនបន្ថែមទៀតហើយមួយទៀតបើសិនជាគាត់អាចបានទៀតគាត់អានសៀវភៅបន្ថែមទៀតជាអានសៀវភៅបន្ថែមទៀតដើម្បីធ្វើយ៉ាងណាពង្រឹងសមត្ថភាពរបស់ខ្លួនឯងហ្នឹងឲ្យកាន់តែរឹងមាំនៅពេលដែលស្ថានភាពត្រឡប់មកធម្មតាវិញគឺគាត់អាចរកការងារបានធ្វើហើយហើយមួយទៀតក្នុងរយៈពេលកំឡុងពេលហ្នឹងក៏មាននយោជកមួយចំនួនក៏មានក្រុមហ៊ុនមួយចំនួនដែលគាត់កំពុងតែសម្រុកជឿឬបុគ្គលិកដែរគាត់អាចស្វែងរកការងារដែលគេកំពុងតែជឿឬហ្នឹងអាចនឹងត្រូវពួកគាត់ដែលគាត់អាចជឿដែលអាចដាក់ពាក្យទៅចូលធ្វើការនៅកន្លែងថ្មីក៏បានដែរចា៎អរគុណបងអរគុណបងបានលើកឡើងពីចំណុចធំធំថាការប្រឹងសមត្ថភាពជាអតិភិបពីបងលើកឡើងមកអញ្ចឹងទាំងកម្មវិធីរបស់Big Khmer Media កំពុងធ្វើដូច
ឥឡូវហ្នឹងហើយនឹងមានផ្សេងៗទៀតបានកំពុងធ្វើតាមប្រព័ន្ធអនឡាញគឺសិតតែមានគោដៅមិនខុសគ្នាប្រហែលទេគឺគោដៅជួយជ្រោមជ្រែងទាំងសហគ្រិនហើយនឹងក្រុមនិយោជិតដែលអ្នកខ្លះគាត់អាចបាត់បង់ការងារអញ្ចឹងយើងបន្តរៀនបន្តបរិញ្ញាបត្រទៀតបងបានមានប្រសាសន៍មិនថាបរិញ្ញាបត្រអាកាសល្អអាចនឹងមកដល់ទីមួយទី2ដូចបងមានប្រសាសន៍ដែរអ្នកខ្លះក៏គិតថាការងារធ្លាក់ចុះបងមិនអញ្ចឹងខ្ញុំបានពិនិត្យមើលនៅក្
ដែលបង្កើតតែបង្កើតក្រុមហ៊ុនដែលលក់ត្រូវការនៅត្រូវការវិស័យមួយចំនួនដែលមានតម្រូវការក៏នៅមានតម្រូវការអញ្ចឹងយើងកុំអាប្របាក់ចិត្តពេកយើងគូតែមើលលើអាកាសនឹងហេតុដូចបងប្រឹងដូចបងយូរីបានលើកឡើងមិញកាសប្រឹងស្មារតីខ្លួនឯងគឺសំខាន់ណាស់បាទកុំឲ្យខ្លួនឯងជា បាទបាទបាទបើតែជនរបស់ខ្ញុំខ្លះគាត់គិតយ៉ាងវិជ្ជមានហ្មងគាត់ថារយៈពេលហ្នឹងបើសិនជាគាត់ជឿរើបានបុគ្គលិកមកក្រុមមកគាត់នឹងបង្វឹកឲ្យប៉ាកែហ្មងអញ្ចឹងយ៉ាងយូរធំតែ3ខែក្រោយពេលគេបើគាត់មានបុគ្គលិកប៉ាកែសម្រាប់ប្រើសេវាកម្មសម្រាប់អនុវត្តការងារឲ្យគាត់ដែរចា៎អញ្ចឹងនៅក្នុងរយៈពេល គាត់ថាអត់មានអត់មានអីធ្វើនឹងឯងមានពេលច្រើនរៀនពួកគាត់ចាត្រូវបងអាចដែរដោយសារនយោជិតខ្លះលោកគាត់គិតពីប្រាក់បៀវត្សតែប៉ិតបើសិនជាមានឱកាសទទួលបានក្នុងកម្រិតណាមួយហើយមានឱកាសពង្រឹងសមត្ថភាពជារឿងដែលអតិភិបសម្រាប់បងប្អូនបងប្អូនហើយបាទអរគុណបងអរគុណងាកមកមើលម្ចាស់អាជីវកម្មវិញបងខ្ញុំបានបងបានបង្ហើមបន្តិចដែរថាម្ចាស់អាជីវកម្មទីបានក្តីបារម្ភខ្លាំង បងអាចសង្កេតឃើញថាតើមានបញ្ហាអីខ្លះដែលគាត់បារម្ភយើងគិតថាបារម្ភបញ្ហាសុខភាពឬកូវីដនឹងគឺជារឿងទីមួយដែលគ្រប់គ្នាបារម្ភទៅហើយប៉ុន្តែក្រៅតាមពីនឹងមានអីដែលជាពាក់ព័ន្ធនឹងស្មារតីពាក់ព័ន្ធនឹងចិត្តសាស្ត្រពាក់ព័ន្ធនឹងផ្លូវអារម្មណ៍ខាងក្នុងដែរម្ចាស់អាជីវកម្មភាគច្រើនកំពុងតែមានបងតើការសង្កេតឃើញក៏ដូចជាក្នុងនាមបងជាអ្នកជំនាញផ្នែកខាងអភិវឌ្ឍន៍ធនធានមនុស្សនោះបាទចា៎គាត់បើសិនជ
បានជួបអឺមាននៅក្នុងហ្នឹងមានប្រហែលជា 80% ដែលគាត់អឺមានអារម្មណ៍ថាគាត់ព្រួយបារម្ភរឿងសុវត្ថិភាពអឺបុគ្គលិករបស់គាត់បាទចា៎សេធីណាចា៎ចា៎សុវត្ថិភាពរបស់បុគ្គលិកគាត់អញ្ចឹងគាត់ព្យាយាមអប់រំគាត់ព្យាយាមការពារដាក់នេះដាក់នោះគាត់ព្យាយាមមានអឺដាក់ទឹកអកលលាងដៃគាត់មានឲ្យអប់រំឲ្យបុគ្គលិកពាក់ម៉ាស់អញ្ចឹងគាត់បារម្ភខ្លាំងទៅលើរឿងសុខភាពនិងសុខភាពរបស់ក្រុមការងារគាត់ហើយនៅក្នុងនោះដែរមុខរបរមួយចំនួនដែលគាត់មានសែលទៅក្រៅមានលក់ចេញក្រៅគាត់លែងហ៊ានឲ្យចេញបាទគាត់លែងឲ្យចេញគាត់ថាចេញទៅខ្លាចជួបចេះជួបជួបមិនចោះអីអញ្ចឹងណាគាត់មានការបារម្ភទៅលើរឿងសុខភាពរបស់បុគ្គលិកច្រើនហើយដូចអញ្ចឹងទៅវាធ្វើឲ្យអាចប៉ះពាល់ទៅដល់ការលក់របស់គាត់ដល់ប្រាក់ចំណូលរបស់ពួកគាត់ដែលមានមុខរបរមួយចំនួនហ្នឹងក៏ប្រហែលជាអាចមានថមថយទៅលើប្រាក់ចំណូលទៅលើការលក់ទៅលើទីផ្សាររបស់គាត់ជាពិសេសប៉ះខ្លាំងទៅលើមុខរបរដែលជាសេវាកម្មខាងសេវាកម្មហ្នឹងគឺប៉ះខ្លាំងមែនទែនរហូតដល់អ្នកខ្លះគាត់សម្រេចចិត្តថាគាត់សូមផ្អាកមួយរយៈសិនអឺដើម្បីអ្វីដែលសំខាន់គឺគាត់ធានាថាបុគ្គលិករបស់គាត់ហ្នឹងគឺមានសុវត្ថិភាពចា៎អញ្ចឹងបើតកតងទៅនឹងថាជាទូទៅហ្មងគឺមានបញ្ហាទៅរឿងប្រាក់ចំណូលនឹងឯងអាការលោករបស់គាត់នឹងអាចធ្លាក់ចុះអញ្ចឹងណាហើយមានស្ថាប័នមួយចំនួនបើគាត់បត់អត់តន់គាត់នៅតែអនុវត្តការលក់នៅតាមវិធីធម្មតារបស់យើងដែលលមុនយើងបញ្ជូនអ្នកលក់យើងទៅជួបផ្ទាល់អីអញ្ចឹងណាគាត់អត់បានប្រើប្រាស់ប្រព័ន្ធ Digital ឬក៏យើងឥឡូវនេះហៅថា Digital Marketing បាទចាយើងអត់បានប្រើប្រាស់ Digital Marketing ជំនួយពីក្រោយទេយើងប្រើតែមនុស្សសុទ្ធហ្នឹងគឺប៉ះពាល់ខ្លាំងហ្មងចាបាទអរគុណបងបាទប្រិមិត្តដែលកំពុងតាមដានការ live ខ្ញុំបញ្ជាក់ផងដែរបើសិនជាបងប្អូនយើងមានបញ្ហាអីខ្ញុំសូមជួយ comment បាទកុំខ្មាស់កុំអៀនហើយឬក៏កុំគិតថាកម្មវិធីរបស់យើងគ្រាន់តែជជែករវាងបងវា comment ហើយនឹងខ្ញុំជាអ្នកសម្របសម្រួលបាទបងប្អូនយើងសូមជួយ comment បាទ comment នៅអ្វីដែលជាបញ្ហាព្រោះថ្ងៃនេះគឺជាថ្ងៃពិសេសមួយដែលមានឱកាសជួបជាមួយនឹងវា comment ផ្នែកជំនាញធនធានមនុស្សអញ្ចឹងបងយូរីប្រកាសជាអាចចូលរួមជួយផ្ដល់ជាគំនិត
ដែលជាទុនមួយសម្រាប់ឲ្យការសម្រេចចិត្តឬក៏ការគិតគូរការងារបងប្អូនឲ្យដំណើរការទៅមុខអញ្ចឹងសូមខមមិនបងប្អូនខមមិនពីបញ្ហារបស់បងប្អូនដែលកំពុងជួបបាទឃើញមានការមិត្តភក្តិដែលជាម្ចាស់អាជីវកម្មច្រើនដែរខ្ញុំកំពុងតាមដានការ live សូមជួយដាក់សេฟធីហ្នឹងទៅបាទមានការបារម្ភលើការងារសែលសូមដាក់សែលមានការបារម្ភពីបញ្ហាការធ្វើឌីជីថលមាร์เก็ตติ้งឬក៏មាร์เก็ตติ้งដាក់មាร์เก็ตติ้งមានក្តីបារម្ភអីសូមជួយដាក់ហ្នឹងបាទដើម្បីឲ្យយើងអាចចូលរួមជួយរកវិធីសាស្ត្រដោះស្រាយចែងលេខរបស់បងប្អូនបាទអរគុណអរគុណមកពាក់ព័ន្ធនឹងអ្វីដែលបងបានលើកឡើងមិញគឺថាជាមតិយោបល់ល្អមែនទែនពាក់ព័ន្ធទៅនឹងបញ្ហាក្តីបារម្ភបែបនេះបងតើតើបើសិនជាគាត់មានក្តីបារម្ភ
ធ្វើយ៉ាងណាឲ្យក្រុមការងាររបស់គាត់នេះជាពិសេសដូចជាក្រុមការងារដែលចេញខែហ្នឹងអាចនៅបន្តធ្វើការងារបានដោយភាពបត់បែនបាទចា៎អឺបើនិយាយថានៅក្នុងក្រុមការងារដែលគាត់ចេញខែហ្នឹងបាទយើងត្រូវយើងបរៀនមុនគេគឺតើតើនឹងការការពារសុខភាពរបស់គាត់អីហើយសម្រាប់ឥឡូវហ្នឹងទៀតវាជាឱកាសល្អដែលរដ្ឋាភិបាលយុមកផ្ដល់ឱកាសឲ្យប្រជាជនទាំងអស់អាចចាក់វ៉ាក់សាំងបាន បាទចឹងក្រុមការងារជួរមុខរបស់ខ្ញុំទាំងអស់ហ្នឹងខ្ញុំរាប់មួយពីរបីបួនប្រាំជួរមុខគឺបញ្ជូនប្រអររិទ្ធីទៅមុនគេចាក់វ៉ាក់សាំងការពារតង់ពីមួយហើយបាទចឹងយើងជាអ៊ីមផ្លយយើងត្រូវតែមានការទទួលខុសត្រូវហើយត្រូវតែមានថាក្រុមការងាររបស់យើងមានសុខភាពហើយត្រូវអនុវត្តស្តង់ដារសុខភាពរបស់ក្រសួងសុខាភិបាលដែលបានអេដវាយចេញមកចាអញ្ចឹងពេលដែលយើង បំពាក់នៅប្រព័ន្ធសម្រាប់ភាពមានស្តង់ដារហើយក្រុមការងារគាត់មានខំពីដឹងគាត់មានជំនឿជឿជាក់ដូច្នេះគាត់អត់បារម្ភទេពេលដែលយើងឲ្យគាត់ចេញទៅគាត់ដឹងថាអូខេបងខ្ញុំត្រូវយកអីខ្ញុំត្រូវមានម៉ាស់ខ្ញុំត្រូវមានអកុលខ្ញុំត្រូវឈរចម្ងាយប្រមាណទេនិយាយជាមួយអតិថិជនហើយពេលដែលខ្ញុំទៅដល់កន្លែងអតិថិជនគេមានមនុស្សអ៊ូអ៊ូច្រើនគឺខ្ញុំអត់ចូលទេអានេះគឺគាត់ ជួបយើងប្រជុំប្រចាំសប្តាហ៍គាត់ប្រេះមកថាប្រសិនតែពួកគាត់ចោះទៅជួបអតិថិជនហ្នឹងគាត់ធ្វើយ៉ាងម៉េចអញ្ចឹងនៅពេលដែលយើងឆែកទៅយើងដឹងថាអូគ្នារបស់យើងហ្នឹងគឺគាត់ចេះហើយគាត់ដឹងថារបៀបដែលគាត់ចោះទៅជួបអតិថិជនហ្នឹងគាត់ត្រូវចេះការពារខ្លួនឯងយ៉ាងដូចម្តេចចាអរគុណច្រើនបងចំពោះអ្វីដែលជាដំណោះស្រាយរបស់បងក្នុងនាមជាអ្នកជំនាញនៅក្នុងផ្នែកអតិថិជនបងថាតើ បើសិនជាយើងនិយាយពីការអភិវឌ្ឍធនធានមនុស្សវិញគិតថាក្នុងស្ថានភាពបែបនេះបើសិនជាក្រុមហ៊ុនត្រូវបដិសេធបដាបាទបានន័យថាបដិសេធគាត់មានដំណើរការមិនធម្មតាបានន័យថាធ្លាក់ចុះខ្លះហើយប៉ុន្តែគាត់គិតថាតកែហ្នឹងគាត់គិតថាគាត់ត្រូវតែពង្រឹងទ័ពថែមទៀតបងមើលឃើញថាតើចំណុចណាខ្លះដែលស្ថាប័នជាក្រុមហ៊ុនលក់ផលិតផលឬក៏ក្រុមហ៊ុនលក់សេវាកម្មហ្នឹងត្រូវបដិសេធជាអធិភាពទី1ទី2ទី3បាទក្នុងពេលហ្នឹងបាទ នៅក្នុងពេលដែលអាជីវកម្មយើងដំណើរការទូទៅយើងរវល់រាល់ថ្ងៃរវល់ជាមួយនឹងប្រតិបត្តិការលក់រវល់ជាមួយនឹងអតិថិជនរវល់ជាមួយនឹងបុគ្គលិករវល់ជាមួយនឹងស្តុករបស់យើងរវល់ជាមួយនឹងការបញ្ជាទិញរវល់ជាមួយនឹងគ្រប់បែបយ៉ាងគេហៅ operation រវល់ជាមួយនឹងប្រតិបត្តិការអាជីវកម្មរបស់យើងអញ្ចឹងនៅពេលដែលយើងរវល់ពេញមួយថ្ងៃទៅយើងមានពេលណាយើងទៅ review ទៅពិនិត្យមើលទៅលើគេហៅថាកត្តា ប្រតិបត្តិការឬក៏កត្តាគ្រប់គ្រងហានិភ័យរបស់ក្រុមហ៊ុនយើងឬក៏យើងមានពេលណាទៅ review ទៅលើអង្គចំណុចខ្វះខាតរបស់ខ្លួនឯងជួនកាលនៅពេលដែលរវល់ពេកចំណុចខ្វះខាតរបស់យើងនឹងយើងអាចគិតថានឹងទុកដោយឡែកសិនណាឥឡូវរវល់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 រយយើងរហូតសិនអញ្ចឹងណាអញ្ចឹងដល់ពេលដែលយើងត្រឡប់មកដែលយើងត្រូវការអ្នកពេលនេះដែលយើងមានពេលវេលាយើងអាចទំនេរចេញពី operation របស់យើង អាចថាយើងស្ងាត់បន្តិចមែននៅក្នុងការលក់ដូរអញ្ចឹងវាជាពេលវេលាមួយដែលល្អបំផុតដែលយើង pick up ដែលយើងលើកយកនៅចំណុចខ្វះខាតដែលយើងធ្លាប់ធ្វើកន្លងមកឧទាហរណ៍ថាជាពិសេសនៅក្រុមហ៊ុនណាតូចនិងមធ្យមឬក៏ក្រុមហ៊ុនដែលគេហៅយើងហៅតាមពាក្យធម្មតារបស់យើងយើងច្រើនហៅថាក្រុមហ៊ុនបែបគ្រួសារជាទូទៅក្រុមហ៊ុនបែបគ្រួសារឬក៏ក្រុមហ៊ុននៅក្នុងខ្នាត MSME ក្រុមហ៊ុនទាំងនោះគឺនៅមានកង្វះខាតស្ទើរតែទាំងអស់នឹងទៅលើ standard operation procedure បានន័យថាគោលការណ៍អនុវត្តការងារ
អញ្ចឹងនៅពេលដែលយើងកង្វះខ្វះខាតគោលការណ៍អនុវត្តការងារវាធ្វើឲ្យនៅពេលដែលយើងបង្រៀនទៅក្រុមការងារគឺអត់បានច្បាស់លាស់ទេអត់មានស្តង់ដារតែមួយទេពេលដែលក្រុមការងារចូលមកអនុវត្តការងារវិញក៏អនុវត្តទៅតាមស្តង់ដារផ្សេងៗគ្នាដែរវាធ្វើឲ្យមានការនៅក្នុងការគ្រប់គ្រងផលិតភាពការងារឬក៏គ្រប់គ្រងសមត្ថភាពការងាររបស់បុគ្គលិកហ្នឹងវាអត់បានមានផលល្អឬក៏មានភាពជាក់លាក់ទេចា៎អញ្ចឹងក្នុងរយៈពេលនេះហើយជាពេលដែលយើងត្រូវ review ឡើងវិញថាតើមុខរបររបស់យើងអាជីវកម្មរបស់យើងហ្នឹងវាមានខ្វះចន្លោះកន្លែងណាដែលយើងត្រូវការបំពេញបន្ថែមឬក៏ operation procedure របស់យើងហ្នឹងវាដាក់ចេញមកយូរហើយដែលយើងត្រូវការឥឡូវយើង update ជាពិសេសយើងត្រូវ update ឬ operation procedure ពីព្រោះពីមុនយើងអត់ទាន់មាន digital ដើម្បីចូលមកដើរតួនាទីនៅក្នុងការ support business ទេប៉ុន្តែសម្រាប់ដំណាក់កាលឥឡូវហ្នឹង digital វាបានខ្លាយទៅជា partner មួយសម្រាប់គ្រប់ business ទាំងអស់សម្រាប់គ្រប់អាជីវកម្មទាំងអស់ដើម្បីយើងបោះជំហានដើរទៅមុខទាំងអស់គ្នាអញ្ចឹងវាជាអត់ផុតពីយើងត្រូវការ update operation procedure ឬក៏ policy មួយចំនួនដើម្បី support business របស់យើងហ្នឹងទៅក្នុងស្តង់ដារថ្មីមួយនៅក្នុងគេហៅថារបត់ថ្មីមួយនៃសម័យ digital ហ្នឹងឯងចា៎អរគុណបងចំពោះមតិដ៏ក្បោះក្បាយអំពីអ្វីដែលបងលើកឡើងពាក់ព័ន្ធទៅនឹងបងបានលើកឡើងអំពី digital ហើយបងក៏បានបងបរិយាយអំពី SOP ដែរបាទ Standard Operation Procedure ដែលជាផ្នែកសំខាន់មួយក្នុងការគ្រប់គ្រងមនុស្សហើយបងក៏បានលើកឡើងអំពីការដែលធ្វើ digital line លើការងារ operation មួយចំនួនបងថាតើពាក់ព័ន្ធនឹងការធ្វើ digital line លើការងារពាក់ព័ន្ធនឹងធនធានមនុស្សតែម្ដងបងថាតើមានអីជា tool ឬក៏ជា application ឬក៏ជាអ្វីដែលបងអាចចែករំលែកទៅដល់សហគ្រិនបានជាពិសេសគឺ SME បងហើយជា SME តែម្ដងបងមានបាទមាន model ឬក៏អីដែរបងបាទចានៅក្នុងសម័យ digital នេះយើងថាអ្វីៗយើងនឹង move ទៅ digital តែគាត់ថា how ធ្វើម៉េចដើម្បីឲ្យយើងអាច move ទៅ digital បានយើងត្រូវងាកមើលមកវិញនៅប្រព័ន្ធធនធានមនុស្សរបស់យើងគេហៅថា capability សមត្ថភាពធនធានមនុស្សរបស់យើងថាតើសមត្ថភាពធនធានមនុស្សរបស់យើងនឹងវាអាច move ទៅប្រព័ន្ធ digital បានអត់ពីពួក digital វាអាច operate ដោយខ្លួនឯងត្មងទេបើមិនជាអត់មានមនុស្សដើម្បី start វាសិនហើយបាទបាទដូចឡានក៏ដោយបើមិនអីក៏ដោយបើអត់មានមនុស្សទៅចុចបើកវាសិនវាមិនដើរបើអត់មានកាច់ស្អាតវាមិនដើរដូចតែគ្នាទេយើងត្រូវការឲ្យមនុស្សហ្នឹងត្រូវការឲ្យមនុស្សរបស់យើងបុគ្គលិករបស់យើងហ្នឹងមានសមត្ថភាព reach សមត្ថភាពហ្នឹង up ទៅដល់ការប្រើប្រាស់ប្រព័ន្ធ digital បានអញ្ចឹងវិញមកដំបូងមុនគេហ្នឹងគឺយើងត្រូវពង្រឹងសមត្ថភាពរបស់ក្រុមហ៊ុនរបស់ក្រុមការងាររបស់យើងហ្នឹងឲ្យគាត់មាន knowledge មានចំណេះដឹងដែលអាចចាប់យកទៅប្រើប្រាស់ប្រព័ន្ធ digital បានអញ្ចឹងដូចជាខាងផ្នែកវិស័យធនធានមនុស្សអញ្ចឹងពីមុនយើងធ្វើកិច្ចការជាច្រើនដែលយើងជាច្រើនគឺគេហៅ in person ទៅមនុស្សនឹងមនុស្សអញ្ចឹងណាអញ្ចឹងនៅក្នុងវិស័យការជួសរើសបុគ្គលិកដូចជាការជួសរើសបុគ្គលិកអញ្ចឹងឥឡូវគឺយើងមាន tool មួយដែលយើងអាចជួយរើបុគ្គលិកដោយយើងឲ្យបុគ្គលិកគាត់ចូលទៅធ្វើ self assessment ធ្វើការវាតម្លៃខ្លួនឯងព្រមនៅ behavior style រនៅ motivation skill របស់ខ្លួនឯងរនៅ career value របស់ខ្លួនឯងរួចហើយយើងយកផលិតផលហ្នឹងមកធ្វើការវិភាគថាតើបុគ្គលិកបុគ្គលម្នាក់ហ្នឹងតើវាស័ក្តិសមជាមួយការងារដែលយើងកំពុងជួយរើអត់អញ្ចឹងលើមុនយើងអាចថាជួយរើបើបុគ្គលិកដែលយើងគ្រាន់តែ interview in person នេះជាណាពីពីជាមួយនឹងមនុស្សចឹងនេះប៉ុន្តែឥឡូវគឺយើងមាន digital ដើម្បីឲ្យបុគ្គលហ្នឹងគាត់ចូលមកធ្វើ sales assessment នេះ your result ដើម្បីមកធ្វើ interpret វាងាយស្រួលបន្ទាប់មកតាមទៀតយើងមាន HR software ដែល HR software ហ្នឹងវាអាចជួយគ្រប់គ្រងឲ្យគេជួយគ្រប់គ្រងភេតិរបស់បុគ្គលិកជួយគ្រប់គ្រងទាំង attendance របស់បុគ្គលិកទាំង payroll របស់បុគ្គលិកហើយចូលមកម្ដងខាង performance management ខាង KPI គឺយើងអាចមានប្រព័ន្ធសំខាន់ដើម្បីធ្វើការគ្រប់គ្រងនៅសមត្ថភាពការងារឬក៏លទ្ធផលការងាររបស់បុគ្គលិកដែរចា៎អញ្ចឹងនៅខាងវិស័យ HR ពួកយើងមាន software ដើម្បី software អាចអាចប្រើទៅជា software ហើយវាក៏អាចប្រើជា digital line ដើម្បីយើងអាចជួយសម្រួលការងារជាពិសេសសម្រួលការងារដល់ផ្នែក HRពីព្រោះ HR នឹងគាត់ត្រូវប្រមូលស្ថិតិទិន្នន័យទាំងអស់របស់បុគ្គលិកបញ្ចូលទៅក្នុង database ដើម្បីអាចជាព័ត៌មានមួយធ្វើរបាយការណ៍ជូនទៅផ្នែកលើឬក៏ជូនទៅផ្នែកដែលពាក់ព័ន្ធតែបើសិនជាមាន digital ហ្នឹងវាធ្វើឲ្យគាត់ហ្នឹងមានភាពងាយស្រួលព្រោះដោយសារគាត់បានបញ្ចូលទិន្នន័យទៅ
គេហៅថាបូកបន្តគ្នា crossover បូកបន្តគ្នាធ្វើឲ្យនៅពេលគាត់ collect data យកមកធ្វើការវិភាគក៏ស្រួលដែរអញ្ចឹងប៉ុន្តែជា HR ប៉ុន្តែវាត្រូវការការវិភាគដែលយើងហៅពាក្យ keyword ថា HR analyst ចា៎ HR analyst នេះវាជា skill មួយទៀតវាជាជំនាញមួយទៀតដែល more than HR operation អញ្ចឹងមិនគ្រាន់តែធ្វើការងារ operation របស់ខាង HR ទេប៉ុន្តែ HR គាត់ត្រូវមានទិន្នន័យនៅក្នុងដៃប្រមូលទិន្នន័យដើម្បីមកធ្វើការ analyst ឲ្យចេញជា data មួយហើយធ្វើជាយុទ្ធសាស្ត្រ HR strategy ទៀតអញ្ចឹងណាចា៎អញ្ចឹងគ្រាន់តែផ្នែក HR មួយនេះគឺយើងមើលយើងកំឡុងមើលឃើញថាទៅអនាគតគឺយើងអាចនឹង update ខ្លួនឯង not only work in person មិនគ្រាន់តែធ្វើការតែមនុស្សទាំងមនុស្សទេប៉ុន្តែយើងអាច bring in digital ដើម្បីមកបំរើបំរាស់និងធ្វើឲ្យជំនាញគ្រប់គ្រងទិន្នន័យមនុស្សរបស់យើងនឹងកាន់តែរីកចម្រើនហើយកាន់តែយើងអាចកាន់តែបោះជំហានមួយទៀតទៅឆ្លាយទៅជា HR business partner ដែលយកដើរអន្តរមួយ business យើងផ្លាយទៅជាដៃគូមួយដែលយើងអាចដើរអន្តរមួយ business ហើយយើងនាំ business របស់ក្រុមហ៊ុនរបស់យើងឲ្យមានភាពរីកចម្រើនឡើងបាទបាទអរគុណអរគុណមែនទែនបងបងបានចូលបរិយាយច្រើនស្ដាប់មើលទៅបានដឹងថាតើការងារធនធានមនុស្សក្នុងក្រុមហ៊ុនស្ថាប័នសំខាន់ប៉ុណ្ណាជាពិសេសគឺការធ្វើ digital line ការធ្វើ digital line លើប្រព័ន្ធគ្រប់គ្រងព្រោះបើយើងមើលទៅនៅមានអ្នកគិតច្រើនបងខ្ញុំជឿជាក់ថានៅមានអ្នកគិតច្រើនថា HR អ្នកខ្លះមិនទាន់មាន department ហ្នឹងផងតែបាទបើ SB ខ្លះវាតូចមែនទែនគឺមិនទាន់មានប៉ុន្តែនៅពេលដែលក្រុមការងារគាត់រីកធំហើយក៏គាត់មិនទាន់មានកពាក់នៅប្រព័ន្ធ standard ដោយសារគាត់គិតថា HR គាត់ទៅបើកប្រតិបត្តិក្រុមការងារដោះស្រាយបញ្ហាបុគ្គលិកឬបុគ្គលិកតែប៉ុតបើអ្វីដែលបងលើកឡើងបាញ់មិញ team គឺជាតាមខ្ញុំចាំបាននៅក្នុងការជជែកជាមួយ consultant ម្នាក់នៅក្រៅប្រទេសតែគាត់និយាយអំពីការលក់ក្រុមហ៊ុនការលក់ក្រុមហ៊ុនទៅក្រៅប្រទេសឬក៏លក់ក្រុមហ៊ុនទៅឲ្យគេ M&A បាទ merger and acquisition ណាបាទមានចំណុចមួយដែលគេ evaluate ដែរបាទក្រៅពី financial ក្រៅពី legal ក្រៅពីអីហ្នឹងគឺ team ហើយ team ហ្នឹងក៏គេលើកអំពីអ្វីដែលបងបានបរិយាយហ្នឹងពី structure មនុស្សហ្នឹងខ្ញុំគិតថាបងប្អូនជាម្ចាស់សហគ្រិនគួរតែងាកមកការគិតឡើងវិញទៅលើការរៀបចំ standard ការងាររបស់ក្រុមការងារជាពិសេសគឺការធ្វើ digital line ឬបងលើកឡើងមិញមិញគឺឃើញថាមានភាពច្រើនច្រើនមែនទែនបាទតាំងពី KPI តាំងពីការគ្រប់គ្រងជាពិសេសគឺការវាតម្លៃ behavior របស់ក្រុមការងារហ្នឹងក៏គេមាន system ដែរបងមិនអញ្ចឹងណាបាទចា៎ឬចា៎នេះខ្ញុំសូមបញ្ជាក់បន្តិចតទៅនឹងថាយើងគ្រប់អាជីវកម្មខ្លះគាត់ថាគាត់អត់ទាន់ត្រូវការ HR ទេឬក៏ HR មកគ្រាន់តែធ្វើការងារ operation ឬក៏គ្រាន់តែដោះស្រាយបញ្ហារបស់បុគ្គលិកហ្នឹងណាបាទនេះខ្ញុំគាត់នឹងចង់សុំបញ្ជាក់បន្តិចថា HR បើយើងចេះប្រើ HR មកនៅក្នុងអាជីវកម្មរបស់យើងខ្លួនឯង HR គឺជាអ្នក drive business គាត់គឺជាអ្នកដែលគិតនៅយុទ្ធសាស្ត្រធនធានមនុស្សថាធ្វើយ៉ាងណាឲ្យមនុស្សដែលធ្វើការនៅក្នុងក្រុមហ៊ុនរបស់យើងហ្នឹងនាំក្រុមហ៊ុនរបស់យើងនាំអាជីវកម្មរបស់យើងឲ្យជោគជ័យឈានមុខគេនៅក្នុងទីផ្សារបើមិនទីយើងចេះប្រើផ្នែក HR ហ្នឹងឲ្យបានត្រឹមត្រូវតែបើមិនទីយើងខ្លាចប្រើផ្នែក HR ហ្នឹងមិនទាន់បានត្រឹមត្រូវទេវាធ្វើឲ្យយើងនឹងចូលនៅក្នុងផ្លូវមួយគេហៅគោបាត់ទៅធ្វើដបងពួកអីយើងយក HR មកអង្គុយគ្រាន់តែដោះស្រាយបញ្ហាទេពួកយើងអត់បានយក HR មកគិតពីវិធីសាស្ត្រធ្វើម៉េចដាក់វិធីសាស្ត្របង្កើតឡើងកុំឲ្យមានបញ្ហានឹងកើតឡើងចឹងណាចាអញ្ចឹងខ្ញុំគ្រាន់តែចង់សុំបញ្ជាក់កន្លែងហ្នឹងនៅពេលដែលយើងប្រើ HR យើងនៅពេលដែលយើងចង់ដាក់ការងារ HR ធ្វើយើងគិតថា HR ត្រូវធ្វើអី be smartនៅពេលដែលយើងជា employer យើង be smart យើងធ្វើ HR ឲ្យគាត់ជាអ្នកដែលគាត់គិតអំពីយុទ្ធសាស្ត្រធនធានមនុស្សដើម្បីឲ្យធនធានមនុស្សយើងខ្លាំងដើម្បីធនធានមនុស្សរបស់យើងមកដឹកនាំអាជីវកម្មរបស់យើងចា៎អរគុណមែនទែនបងដែលបានបរិយាយលម្អិតអំពីអ្វីដែលជាផ្នត់គំនិតរបស់បងតាពិតជាបទពិសោធន៍របស់ខ្ញុំស្ទូចដាងណែទេនៅពេលដែលខ្ញុំបំពេញក្នុងក្រុមហ៊ុនបំពេញការងារនៅក្រុមហ៊ុនអន្តរជាតិហើយនឹងក្រុមហ៊ុនខ្មែរដែលគាត់មានស្តង់ដារត្រឹមត្រូវកាលពី5ទៅ6ឆ្នាំមុនដូចបងមានប្រសាសន៍អញ្ចឹងគឺមិនមែនទូនទីរបស់ HR គាត់ថារឹសបុគ្គលិកឬក៏រឹសក្រុមការងារដោះស្រាយបញ្ហានោះទេដូចបងលើកឡើងមិញតាមពិតគាត់ដើរទូនទីសំខាន់ណាស់ក្នុងការ drive business ទាំងទៀតផង identify ថា area មួយណាដែលក្នុងក្រុមហ៊ុននេះដែលត្រូវបំពាក់បន្ថែមឬក៏បដិសបន្ថែមហ
hay cái lại nha đại chỉ key driver nơi không cái bổng rừng chùm nấu rồi chùm nấu nó thật tác sau ý ấy khá chứng còn identify cái lại chùm nấu sau ý còn rồi khuyên cái lại sau ý còn rồi khuyên cái lại nha đại thả bật đạm mà đủ tới vì ai chui bằng cao nơi bạn chùm nấu không muốn cái lại nha đại thưa ơi operation đừng muốn nó smooth chứng muốn chứng tuân tí tưởng ổn cứ chỉ cái càng nghe là bỏ HR đại chỉ bỏ phía sau đừng không hôn chỉ biết không hôn là rạy tèm nóng bồng bật đầu bật đá nâng system nâng cứ chẳng á chẳng mệnh tên nằm bây ai riêng ba nơi ca đồng nai ca operation lọ bồng chưa chùm lại SME bồng có kết tha bà mình miên quật miên trăm công ca nghe tay chiên đọc nè ai đề bồng rứt gọi phèm đọc cho khổ ông đề bồng bồng kết tha miên system ấy để bồng kết tha ưu thọ ta SOP cho Standard Operation Procedure này cú tầm miên cầm rất na đai bồng ai miên cầm rất chậm nạt thế nào thà quạt cú tầm miên ấy là đại ót bồng sản phẩm HR department được có ca cục công thực hiện một số sản phẩm mới chỉ biết SME đại miên công ca nghe tay chiên đọc phèm nè nhóm ưu thọ chương trọng bồng miên bà bà dương dương miên được so đầm buồn để biết được so quan trọng khám sản phẩm SME này công ca sản giải chấp đám đạo miên nơi tập quán cục công thực hiện một số chân là tim muối quạt khang SME khang chịu cám dương phơi ca điệp trong nông tập quán rajana sampon cục công cục một màn cho bán rồi organizational structure chân chun ca tới những tập tháng trong ca như trong túi chức trong bảy điệp trong organizational structure thì chân tà máu hơi mốc hở máu hơi mốc hở chân á chân bà ca na hiệp cho ba lo với mình nữa ai chân vậy ta quạt thôi ca tàu một cái ai của bà hở quạt cứ biết chuyện cứ quạt ai vô thành chân hay dọc cho tà máu hơi mốc hở mò hơi mốc hở tại nhóm xua tham ở cha chịu cam luôn ai nhưng mà này ai nhưng miền tây mà máu vui nhưng không biết mình nhưng là bay phở mình được chung một cảm động nhẹ nâng chân đọc tê để dương ọt nấy mà được ọt phử đâu mà được ọt nấy dương ọt giờ mà được ọt dương ọt nấy mà được ọt thôi dương khăn kỳ chẳng á anh ấy đọc tê thấy dương thử mưa khuôn ai là ta giờ chịu cảm bao dương nó nhiên tại chỗ nào cục rong thông thêm đúng cục rong đây chỗ nào cũng bao cục rong cục hôn nó bao lo hai đường này tiếp chăm ở chỗ bác tây tam con cục rong cái hạt bài chạy ca nghĩa hay nhóm miền thu bỏ nhóm nơi không cả điệp trầm ra trên này tầm con theo em y nữa vì dương bài chạy trong ở trên chữ bay trong thông thống trong tim mới từ trong mấy cái trong bây giờ trong bây giờ nó cứ chỉ trong này rồi cả chừng này trong tỷ pi nó cứ chỉ trong quan trò chỉ trong này quan nơi thằng không là bay quan trò nơi bắt ca nghĩa tầm ở là bay thừa ao trong bây giờ nó ai cho tôi cho chạy bàn trong tim mấy cái trong trượt là qua thời tầm nghĩa thá away để ban lụa chính hay away để ban tinh chối hay lôi để ban bộ mũ mắc cứ trầm trầy chàng chân kiên thời cao miệng bay chạy bay trong nắng chân tì khía ở ban cho bán lò nắng cứ tìm mùi chung lại tì phí khi dân trời cao miệng cá chai nhầm tí bò dạy cả bài bò dạy ca nghĩa tựa ca được tôi khó trời được bộ lực ở ban cho bán lò để dân hai ca thay chế đi chọc được dịp tình hay chạy tôi nâng ca thôi chọc được dịp tình thì SME nâng phòng đáp cô tên trầm biên sùng nụ ca sùng nụ bọ mà nhóm mấy như thế này khổ và sân kia để cô ấy thôi chạy đi ra ở chỗ ba lọt vị trong của bà hợp của quả ta thế nhưng tôi tha ta là biết đến thôi chạy đi thế nhưng thôi chẳng đồn đây đây thôi áo bột lật từ khai từ chia của bà hợp bờ sân kia ở quay để riêng thôi chạy đi từ tam tăng đà bán trăm trái bột lật có thể bài chết nè vì cô chạy đi nên ấy việc cứ chia đôi chia cùng phi môi chân đôi chia chỉ ca chụp oi bằng hai môi chân thà tôi này tì bỏ quấn tôi thua ấy kịch là nhưng chân nó pê đầy hai tim môi để bộc lộ chỗ mắt cái dương miên kê đi rồi mẹ hạt hàng quát rồi mẹ ao quạt mứa thà ca nghe bỏ quát thời chập am vì na tới nè trả cho bị kê đi hái quát thời ca đơn thà ta quát ăn ở quạt man từ bàn từ bàn chuột chạy để dương thờ bộc quấn KPI cho mà ăn ở quạt cho mà qua huế như mặt tập hoa ca nghe bỏ quạt chả trong khối cứ dương thời ca miến HR policy hay nên trong HR policy sản phẩm hàng SME với dương thư mà mật chung sản phẩm để trô trung nơi bật bật ca ca nghị bỏ dưỡng dương miến trang phi ca chơi rượu bộ khẩu lật ca bỏ đồ bà bộ khẩu lật ca thay toàn bộ khẩu lật ca vi đầm lại bộ khẩu lật hay nâng vì này được bỏ bộ khẩu lật nơi trong nâng cứ chia phạt để dương thời được xây nơi trong policy được bỏ dưỡng chàng chân miên trong loại chàng buồn năng ấy để thưa ông SME dương nước ai chấp đám miên tập quan cục công thông thêm một nút ban là o và xà hai np đại dương tụ bây dương ở toàn miền hay cho đó và dương miên buồn năng ấy từ mẹ kia trong loại cho mình trang dương thả tác
away the young and the one of the strong from gang it was young, but any stray with a cock, high version, the cock on the line there. Then, yeah. អរគុណច្រើនបងដែលបានបរិយាយលម្អិតជាពិសេសបងបានរៀបរាប់ពីចំណុចបួនធំៗសង្ឃឹមថាបងប្អូនប្រិយមិត្តដែលកំពុងតាមដានជាពិសេសសហគ្រិនផ្ទាល់ម្ដងលោកត្រូវពិនិត្យមើលឡើងវិញថាតើខ្លួនបានរៀបចំបានប៉ុណ្ណាដែរហើយជាពិសេសដូចបងបានលើកឡើងពីក្រុម structure នេះបាទ company structure នឹងគឺសំខាន់មែនតើបងបានដាក់តបប្រយុទ្ធតបគ្រប់គ្រងនិងតបត្រួតពិនិត្យបាទនេះគឺជា rừng mùi đà dương thật đăng thần là nạp bởi dứt tôi thương mách bà con trô nâng nhàng mách hào dạ krom trụ bình nâng nhàng mách đà hãy bong của bà lực lăng PG đi dạ job description bà ca rip chom ca cầm nọt ảy bán chứ bà ông bì tu nì ti rồi bỏ quạt nè mục nghi rồi bỏ quạt nâng cư chờ rừng đà dương ách mơ khuyên plong là dương ách chọn bàn ấy đến dương trời ca krom càng nghe dương ôi quạt thư ấy khá là mà nè bây bàn cô đáy bỏ dương à common goal of company ឬ goal company ទៅតាមត្រីមាសឆមាសឬក៏ត្រាំប្រចាំឆ្នាំបាទហើយបងក៏បានលើកឡើងអំពីការ apply KPI system ក្នុងការកំណត់ពី performance indicator ដែលជាសូចនាករវាស់វែងការដំណើរការក្រុមហ៊ុនការដំណើរការការសម្រេចបានរបស់ក្រុមការងាររបស់យើងនេះដល់ដល់ណាជួយបងយើងអត់បានកំណត់ពី objective អត់បានកំណត់មានសូចនាករដើម្បីដាក់ឲ្យគាត់សម្រេចបានផងយើងធ្វើមិនដឹងថាក្រុមហ៊ុននឹងបានដើរដល់ផ្លូវណាព្រោះយើងអត់មានអីវាស់បាទអីវ៉ោះហើយបងក៏បានលើកឡើងអំពី HR policy ហើយជារឿងសំខាន់បើទោះបីជាមិនចាំបាច់មាន fancy HR policy SME owner យើងក៏គួរតែមានក្នុងកម្រិតណាមួយដើម្បីឲ្យក្រុមហ៊ុនរបស់យើងឬក៏ស្ថាប័នរបស់យើងគឺមានស្តង់ដារក្នុងការអនុវត្តទីក្នុងបាទពិតជាល្អមែនទែនបងចំពោះ concept របស់បងលម្អិតពាក់ព័ន្ធទៅនឹងសាច់ពាក់ព័ន្ធទៅនឹង SME នេះដែរបាទបងតើជួបលំបាកបែបនេះម្ចាស់អាជីវកម្មគូប្រជុំអត់បងបាទគូប្រជុំ operate ឬក៏យ៉ាងម៉េចខ្ញុំអត់ស៊ូក្នុងវិស័យទេសចរទេបាទអត់ហ៊ានស៊ូខាងវិស័យទេសចរទេតាហ៊ានស៊ូវោគាត់ចេញក្រៅអីពិបាកជួបគ្នានឹងអត់គូបាទហ៊ានស៊ូទេប៉ុន្តែវិស័យមួយចំនួនទៀតបងគិតថាមិនដែរបងចាអញ្ចឹងសំណួរនេះគឺសំណួររឿងពិបាកឆ្លើយដែរណាបាទគួរឈប់មិនគួរឈប់អញ្ចឹងខ្ញុំដាក់គេថាដាក់ចិត្តយើងលើចិត្តគេបើមិនជាយើងជាគេតែយើងគិតយ៉ាងណាបាទបងចាអញ្ចឹងពេលដែលយើងសួរថាគួរឈប់ឬមិនគួរឈប់យើងសួរខ្លួនឯងថាតើយើងមានទស្សនៈវិស័យជាក់លាក់ទេទៅលើការប្រកបមុខរបរមួយហ្នឹងបាទព្រោះតាហេតុអីបានយើងប្រកបមុខរបរមួយហ្នឹងពីដើមគ្រាមកហេតុអីបានយើងសម្រេចធ្វើមុខរបរហ្នឹងដូចខ្ញុំអញ្ចឹងខ្ញុំមានមតិជាច្រើនគេសួរថាមុខរបរមើលកោកមិញមិនធ្វើមិញក៏បានមកបើកជាក្រុមហ៊ុនខាង HR ខាងប្រឹក្សាយោបល់ HR ដោះស្រាយរឿង HR មកឲ្យគេរឿងពុលគេហៅឈឺក្បាលយករឿងឈឺក្បាលរបស់គេយកដាក់ខ្លួនឯងហ្នឹងណាបាទលោកយើងសួរខ្លួនឯងថាតើយើងមានទស្សនៈវិស័យម៉េចសម្រាប់ខ្លួនឯងតោះធម្មតាយើងសិតទស្សនៈវិស័យឲ្យបានច្បាស់សម្រាប់ខ្លួនឯងពេលដែលយើងជឿរើមុខរបរក៏យើងត្រូវសិតទស្សនៈវិស័យមុខរបររបស់យើងបានច្បាស់ដែរអញ្ចឹងបើសិនជាយើងសិតច្បាស់ហើយថាខ្ញុំ5ឆ្នាំក្រោយឬ10ឆ្នាំក្រោយក្រុមហ៊ុនរបស់ខ្ញុំនឹងដើរឲ្យទៅដល់កន្លែងនោះបាទគឺទស្សនៈវិស័យវែងឆ្ងាយអាគោរបស់យើងវាវែងឆ្ងាយតែយើងធ្វើមិនឲ្យវាទៅដល់គ្មានអ្វីស្រួលទេបើយើងនិយាយថាគុំមានកូវីដហ្នឹងក៏អត់មានស្រួលដែរវាមានការប្រកួតប្រជែងរឿងគេហៅ human resource HR ឥឡូវគេហៅ talent war talent war សង្គ្រាមធនធានមនុស្សគេមានពាក្យ talent war ទៀតនោះណាបាទនឹងឥឡូវគេមានណា talent war លើមុនគេមានស្អីគេរឿងទីផ្សារណា blue ocean red ocean អញ្ចឹងគេវាយគ្នាគេតាមទីផ្សារតាឥឡូវអត់ទេគេមាន talent war ហើយបាទអញ្ចឹងគេមានសង្គ្រាមទុនទីមនុស្សគេមានសង្គ្រាមទីផ្សារទៅគេមានគ្រប់រឿងទាំងអស់ក្នុងការប្រកួតប្រជែងអញ្ចឹងទោះមានអត់ទោះអត់ covid ក៏ឈឺក្បាលដែរអញ្ចឹងគឺថាតើមកដល់ឥឡូវដែលយើងជួបការលំបាកគឺខ្លួនឯងថាតើយើងមានទស្សនៈវិស័យទៅមុខទៀតអត់យើងទស្សនៈវិស័យយើងវែងឆ្ងាយអត់យើងត្រូវ active ប៉ុណ្ណឹងអត់មើលទៅ focus យ៉ាង focus ជាកតទៅអនាគតទៅមុខរបរមួយហ្នឹងតើវាអាចទៅរួចអត់វានៅតែអាចដើរទៅរួចអត់តើវាអាច bring យើងទៅដល់ objective របស់យើងចង់បានអត់បើមិនជាយើងធ្វើ focus ពីយើងទៅថាយើងនៅតែអាចទៅរួចទេគេនៅតែមានតម្រូវការទេអញ្ចឹងយើងត្រូវការ change over អីគេaction plan ពីផែនការសកម្មភាពរបស់យើងជាជាងការផ្លាស់ប្ដូរ goal របស់យើង
ការផ្លាស់ប្ដូរផែនការសកម្មភាពដូចសប្ដាហ៍នេះអញ្ចឹងបើសិនជាយើងគិតថាបើដូចខាងខ្ញុំអញ្ចឹងខ្ញុំត្រូវការបើសិនជាត្រូវទៅចេញទៅធ្វើ coaching ឬក៏បើកខាត្រេនីងវាត្រូវការការជួបជុំមនុស្សច្រើនអញ្ចឹងពួកខ្ញុំត្រូវជប់ធ្វើឬក៏ពួកខ្ញុំត្រូវរំសាយក្រុមអឺយើងត្រូវការផ្លាស់ប្ដូរនីតិវិធីក្នុងការធ្វើចេញពីការធ្វើបើកនៅក្នុងថ្នាក់ជុំជុំអ៊ូអ៊ូទៅជាក្នុងថ្នាក់មកក្រុមដូចគ្នា30នាក់ដូចគ្នាប៉ុន្តែអនឡាញបាទចា៎អញ្ចឹងយើងធ្វើពីចម្ងាយអញ្ចឹងយើងត្រូវការបត់បែនខ្លួនឯងប៉ុន្តែមុននឹងអាចបត់បែនបានណាវាមិនមែនក្នុងរយៈពេលមួយយប់ស្អែកខ្ញុំត្រូវបត់បាននេះដូចនិយាយពីដើមអញ្ចឹងខ្ញុំត្រូវការពង្រឹងអឺធនធានមនុស្សជំនាញក្រុមការងាររបស់ពួកខ្ញុំឲ្យចេះប្រើ operate ទៅលើប្រព័ន្ធ digital ហ្នឹងឲ្យចេះ operate ទៅលើប្រព័ន្ធ Zoom ហ្នឹងខ្ញុំខ្លួនឯងវិញខ្ញុំធ្វើការ test ទៅលើ computer របស់ខ្ញុំថាពេលដែលខ្ញុំបើជា slide ខ្ញុំធ្វើម៉េចហើយពេលដែលខ្ញុំ conduct training online ហ្នឹងខ្ញុំត្រូវការធ្វើម៉េចដើម្បីឲ្យអ្នកចូលរួមសិក្សាហ្នឹងគាត់នៅតែជក់ចិត្តគាត់អត់ងុយគេបើមិនសិនជាយើងរៀន online ពាក្យច្រើនតែរៀនគ្រូនិយាយតែម្នាក់ឯងទេមិនដឹងកូនសិស្សគេយល់បានទេចា៎អញ្ចឹងខ្ញុំត្រូវការដូរ method ចា៎ methodology អាដូចជាយើងនេះត្រូវដូរ action plan ដើម្បីឲ្យ achieve our goal អាហ្នឹងចំណុចទី1ដែលយើងសួរខ្លួនឯងថាvision របស់យើងនៅកន្លែងណាចំណុចទី2ការសម្រេចចិត្តសួរថាឥឡូវយើងបិទក្រុមហ៊ុនចំណេញខាតប្រមាណហើយនឹងការបន្តទៅមុខចំណេញប្រមាណខាតឬក៏ចំណេញបងណាអាមែនខាតឬចំណេញបងខាតហើយអាឡូវបើសិនជាយើងគិតមើលយើងពេលយើងក៏កើតដំបូងមកយើងអស់ទុនហ្មងឆ្នាំទី1អស់ហ្មងឆ្នាំទី2អស់ហ្មងឆ្នាំទី3អស់ហ្មងបូកចូលគ្នាមកលោដល់ឥឡូវដែលយើងចង់ចិត្តបិទហ្នឹងតើបើសិនជាយើងបិទឆឹងហ្មងតើខាតអស់ហ្មងហើយបើសិនជាយើងគ្រាន់តែផ្លាស់ប្ដូរវិធីសាស្ត្រនៅក្នុងការធ្វើហើយបន្តទៅមុខទឹកទឹកលើរហូតដល់យើងអាចទៅដល់ឱកាសមួយដែលយើងអាចឈានបោះជំហានទៅមុខទៀតគាត់ថាតើយើងអាចចំណេញហ្មងតែយើងធ្វើគេហៅថាធ្វើពេលហ្នឹងយើងត្រូវការធ្វើ account តិចណា use accounting នៅក្នុងការធ្វើការគណនាចាចាអរគុណបងអញ្ចឹងបងបានលើកឡើងអំពី2ចំណុចធំៗពាក់ព័ន្ធនឹងទស្សនវិស័យសំខាន់មែនទែនបាទទស្សនវិស័យដែលបងលើកឡើងថាយើងគាត់ទៅបកកើតខំបកកើត3ឆ្នាំឬក៏5ឆ្នាំហើយស្រាប់តែទស្សនវិស័យយើងចង់បិទឥឡូវហើយដូចប្រៀបបានដូចជាបងលើកឡើងមិញថាប្រៀបបានដូចយើងបញ្ចប់ទស្សនវិស័យរបស់យើងត្រឹមប៉ុណ្ណឹងបាទបើមិនចឹងណាបងណោះបើយើងច្បាស់លាស់ដែរយើងអាចគិតថាគូបន្តទៅតាមណាទៀតពីព្រោះទស្សនវិស័យយើងមិនគូណាបញ្ចប់ប៉ុណ្្នឹងទេបងលើកឡើងមួយទៀតដែរថាតើតើយើងបិទទៅបានចំណេញអីឬក៏បើកទៅចំណេញអីដែរបាទព្រោះវាស្រ័យទៅលើការគិតរបស់យើងបងដូចបងថាឡើងប្រើរបៀបគណនាគុណគូលេខបន្តិចមើលថាបើតើយើងបើកឆ្នាំទី1ប្រហែលទី2ប្រហែលទី3ប្រហែលហើយចុះបើយើងបិទទៅយើងបានខាតឬក៏យើងចំណេញតើចំណេញបើយើងចំណេញថាមិនចំណេញទេប៉ុន្តែសុំថាខាតបិទទៅនឹងវាចំណេញជាងនៅបន្តឬក៏នៅបន្តនោះវាអាចនឹងផ្ដល់នៅផលល្អច្រើនជាងបិទបាទកុំប្រាប់ពីចំណេញបាទប្រាប់ផលល្អវិញបាទអរគុណបងដែលបានលើកឡើងបាទទស្សនៈទីខ្ញុំជឿជាក់ថាបងប្អូនដែលជាកំពុងតែជួបបញ្ហាបងប្អូនអាចធ្វើ reflection ឡើងវិញអំពីបញ្ហាហ្នឹងថាតើយើងគួរប្រជុំទស្សនៈវិស័យរបស់យើងត្រឹមប៉ុណ្្នឹងឬក៏យើងអាចនៅរសាទស្សនៈវិស័យប៉ុន្តែយើងដូរសកម្មភាពដូរ action plan ដូចបងមិញប្រសាសន៍មិញអញ្ចឹងដូរ action plan ដើម្បីបន្តគោលដៅរបស់យើងទៅកាន់ទិសដៅដែលយើងកំណត់បាទហើយការសម្រេចចិត្តហ្នឹងគួរតែព្រៀងឬក៏មានការប្រឹក្សាយោបល់ជាមួយមិត្តភ័ក្តិឬក៏អ្នកជំនាញខ្លះទៅបើអាចធ្វើបានដើម្បីឲ្យពួកគាត់ជួយផ្ដល់យោបល់កុំឲ្យពួកយើងសុញពេកអាកាត់ខ្លួនឯងវាអាចនាំឲ្យមានបញ្ហាមិនអញ្ចឹងទេបងណោះបាទហើយចា៎បាទដល់ឡែកបងសម្រាប់ពាក់ព័ន្ធវិធានបទរបស់យើងថ្ងៃនេះវិញដោយសារយើងជជែកច្រើនអំពី talk show របស់យើងគឺ marketing និង branding ហើយបូកជាមួយនឹង leadership ដែរយើងបានជជែកច្រើនហើយពីការគ្រប់គ្រងធនធានមនុស្សដែលពាក់ព័ន្ធមួយនឹង leadership ចំពោះការធ្វើទីផ្សារឬ marketing វិញបងសុំសួរសំណួរដល់ងាយបងពាក់ព័ន្ធនឹងវិស័យនេះបងថាតើបងមានតតិចយ៉ាងណាដែរសម្រាប់ធ្វើនៅក្នុងពេលនេះបាទក្នុងពេលនេះខ្ញុំអត់ចង់សួរបងពីដើមទីទេតែក្នុងពេលលំបាកហ្នឹងបងមានការរៀបចំនៅការធ្វើទីផ្សារហ្នឹងដោយរបៀបណាបងចាក្នុងឱកាសនៅក្នុងឱកាសនេះជាឱកាសមួយដែលយើងស្ងាត់ដែលខ្ញុំថាយើងត្រូវការយើងរៀបចំយុទ្ធសាស្ត្រមើលទៅលើកន្លែងខ្វះចន្លោះរបស់យើងពីមុនមកបាទការយើងរវល់លក់ហើយយើងរវល់ធ្វើហើយអញ្ចឹង
ឥឡូវនៅពេលដែលយើងត្រូវពិនិត្យមើលការធ្វើទីផ្សាររបស់យើងឡើងវិញថាលើមុនអ្វីដែលយើងធ្វើទីផ្សារហ្នឹងធ្វើទៅត្រូវអត់មានប្រសិទ្ធភាពអត់ហើយបើសិនជាអត់ទាន់មានប្រសិទ្ធភាពទេយើងចាប់ផ្ដើមរើឡើងវិញគេហៅរៀបចំនៅយុទ្ធសាស្ត្រធ្វើទីផ្សារឡើងវិញហើយជាពិសេសការធ្វើទីផ្សារឥឡូវគឺបែបផែនមួយគឺថ្មីជើងត្មងដែលយើងត្រូវការ upgrade មែនទេដើម្បីឲ្យត្រូវជាមួយនឹងអតិថិជនយើងដែលយើងដែលអតិថិជនយើងចង់មើល perceive ចង់បានចង់បានអញ្ចឹងវាត្រូវការ upgrade ហើយវាត្រូវការឲ្យយើងនឹងប្រើប្រាស់ពេលវេលាហ្នឹងសម្រាប់ដូចខាងក្រុមហ៊ុនខ្ញុំអញ្ចឹងដោយសារខាងសេវីពួកខ្ញុំធ្វើគឺថ្មីអញ្ចឹងជួនកាលដែលយើងចេញទៅឧទាហរណ៍ថាខ្ញុំបោះ brochure ចេញទៅអូខេខ្ញុំប្រាប់ដំណោះស្រាយគ្រប់គ្រងទៅជាមនុស្សគេមើលទៅស្អីគេទេអាណាអត់យល់ទេអញ្ចឹងឱកាសពេលហ្នឹងជាឱកាសដែលពួកខ្ញុំត្រូវការ educate the market educate more ពង្រៀន market របស់យើងពីអតិថិជនរបស់យើងឲ្យកាន់តែច្រើនឲ្យកាន់តែច្រើនឲ្យកាន់តែស៊ីជម្រៅទៀតថាអូការពិតគាត់ធ្វើការងារនេះហើយអ្នកការងារចោគាត់ត្រូវចាប់រាមចេញពីនេះចេញពីនេះគាត់មានអីគេខ្លះអញ្ចឹងជាពេលវេលាមួយដែលខ្ញុំ focus ខ្លាំងបំផុតនៅក្នុងការរៀបចំព័ត៌មានលម្អិតរបស់ផលិតផលរបស់សេវាកម្មរបស់ខ្ញុំហ្នឹងដើម្បីធ្វើការបរិញ្ញាបត្របឋម educate the market educate my client ដើម្បីគាត់ហ្នឹងយល់ពីសេវាកម្មយល់ពីវិធីសាស្ត្រនៅក្នុងការផ្តល់សេវាកម្មរបស់ពួកខ្ញុំចា៎អញ្ចឹងដែលបុគ្គលិកដែលខាងខ្ញុំដែលខ្ញុំបានពង្រឹងស្មារតីរបស់គាត់ដែលគាត់បានរៀននៅប្រព័ន្ធ digital ឥឡូវគាត់ខ្លាយទៅជា marketing partner ពួកខ្ញុំគាត់ខ្លាយទៅជា marketing partner វិញដោយសារបុគ្គលិកពួកគាត់គាត់ដឹងតែធ្វើការ operation ទេដល់ពេលយើងឲ្យគាត់មក live មក show មកថតជា clip ញ័រតតាត់ចាដឹងតែនិយាយមិនចេញមកបើថាកុំមកមុខកាមេរ៉ាអត់អីតែមកមុខកាមេរ៉ាញ័រតតាត់ប៉ុន្តែឆ្លងកាត់ពីរយៈពេលញ័រភ័យញ័រហើយគាត់ expert គាត់ជំនាញគាត់លេងអីដូច្នេះទៅគេដាក់កម្មវិធីទៅក្នុងមួយអាទិត្យអីចឹងគាត់អាចមកនិយាយជា clip ខ្លីៗដើម្បីថតបង្ហាញទៅអតិជនហើយដើម្បីបញ្ជាក់ពីចំណុចដែលអតិជនឆ្ងល់ហើយកាន់តែច្បាស់ទៀតអញ្ចឹងបុគ្គលិករបស់ខ្ញុំគាត់បាន transform ខ្លួនឯងចេញពីគាត់តែជាបុគ្គលិកធម្មតាគាត់តែជាបុគ្គលិកដែលគាត់ expert ទៅលើរឿងគឺ HR នឹងឲ្យផ្សាយទៅជាមួយទៀតហ្នឹងគាត់ផ្សាយទៅជា marketing partner ទៀតពួកមានតែគាត់ទេគាត់ចេះដឹងពី process ការងារគាត់ដឹងពី product ដឹងពី service ហ្នឹងត្រូវអនុវត្តមិនអញ្ចឹងបើសិនជាខាង marketing ហ្មងគាត់ចេះតែ design អញ្ចឹងគាត់ធ្វើមិនអាច communicate explain អាចបញ្យល់ពី product ហ្នឹងមិន service ហ្នឹងមិនអញ្ចឹងត្រូវការដែលបុគ្គលិកជំនាញហ្នឹងមកបញ្យល់បន្ថែមចា៎ហើយនីតិវិធីមួយទៀតវិធីសាស្ត្រមួយទៀតគឺការធ្វើ marketing ពួកខ្ញុំហ្នឹងដោយសារពួកខ្ញុំអត់អាចទៅចេញ marketing ដូចគេលក់ product អីបានទេអញ្ចឹងអ្វីដែលពួកខ្ញុំធ្វើហ្នឹងជាលក្ខណៈ education ជា education marketing ខ្ញុំត្រូវការបង្រៀនខ្ញុំត្រូវការ share ខ្ញុំត្រូវការ trend ហើយជាទូទៅហ្នឹងគឺខ្ញុំត្រូវ share ទៅតាម association ដែលខ្ញុំដូចថ្មីនេះខ្ញុំបាន share topic មួយទាក់ទងនឹង employer branding build employer branding សម្រាប់ SME នៅក្នុង JCI បាទចាមានអ្នកចូលរួម32នាក់ហ្នឹងសុទ្ធតែជាម្ចាស់អាជីវកម្មដល់ពេលស្ដាប់ទៅបានដឹងថាអូ employer branding គឺអាហ្នឹងតាហើយត្រូវៀបចំអីត្រូវៀបចំអីអញ្ចឹងធ្វើឲ្យគាត់មានទឹកចិត្តថាត្រឡប់ទៅវិញយកពេលវេលាហ្នឹងទៅរៀបចំ employer branding ចាអូខេតែមិញសម្រាប់ YEAC បាទអរគុណមែនទែនបងបាទសុទ្ធតែជាទស្សនៈទានល្អល្អមែនទែននៃបងបានលើកឡើងអញ្ចឹងហើយវាសិតតែពាក់ព័ន្ធជាមួយនឹង digital life អើបងបានទៅចែកទន្ទឹមមនុស្សមែនតែបងបានបរិយាយមួយចំណុចជាច្រើនហើយរហូតដល់ការធ្វើ marketing ក៏ពាក់ព័ន្ធនឹងការធ្វើ digital life ដែរជាសង្គមតែបងប្អូនជាម្ចាស់អាជីវកម្មជាពិសេសបងប្អូនដែលជាស្ត្រីសង្គមថាអាចតាមដាន follow បងយុវរីបានច្រើនតិចបងប្រកាសជាមានរឿងថ្មីថ្មីច្រើនជាពិសេសបងអាចនឹងចែកលើច្រើនអំពីចំណេះដឹងជាពិសេសគឺវគ្គបណ្ដុះបណ្ដាលបាទមានមែនឆាច់លុយរហូតទេបាទមានវគ្គ free ខ្លះទៅហើយបើឆាយក្នុងតម្លៃល្មមដឹកចិត្តបងប្អូនយើងគូតែចូលរួមសិក្សាដែរព្រោះពេលនេះគឺជាពេលដែលយើងសម្រួចហ្នឹងមិនមែនសម្រួចតែតបទេបងប្អូនបើយើងជាសហគ្រិនអត់មានអីសម្រួចខ្លួនឯងបានផងហើយយើងបានអីទៅសម្រួចតបមិនអញ្ចឹងបងណោះអញ្ចឹងយើងទៅសម្រួចខ្លួនឯងសិនហើយទៅសហគ្រិនយើងសម្រួចហើយទៅយើងម្នាក់ហ្នឹងមានអីទៅសម្រួចក្រុមធីមរបស់យើងថែមទៀតបាទហើយមិនមកអាច work មួយបង
miền bụi bông trên đại chấm đi to từ bông ai đập đo từ cả bắt đầu đập thảm tiền bạn ở con trai mình tên bông ở lâu dừng dừng đo vẹt chuồn ấy bông phục cả chơi kia đình về nhà hỏi hỏi bình mất những to tam đan chơi thôi bây giờ đặt mình tích men lên tại nơi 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 vật to tam mũi bông ăn chơi sự cầm nắp ôn ôn sự tốt bông ôn tốt thì chuẩn dưỡng mình tha chiên để vô chất rư cô để vô trụ mình tha chiên hạ cấn rồi mình chạy chim cam rư cô nẹp bằng pinh càng nghe cái gì bằng bông dương miên sầm nụ ấy ai su bàn bà nẹp chấm nên như tin đi hỏi bà nẹp chấm nên như tin đi hỏi phù bà luôn ôi rồi tin đi bà ô khơi cho mà cầm mình bà ai đo đồng tiền bà xong thế xong bông sấy cho ai đo là nhom nẹp sầm động luôn bà bà xong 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 xuôi xong đua mà bà lụi rồi tận đi bà khang bắt đầu plus khi cầm càng nghe con cứ chỉ tập phết intensive labor chỉ tập phết design để miền nè cầm càng nghe chả ăn đấy bà miền xong đua anh tập lẽ vào bàn bà bóng ôn dưng dưng xong xong tập lẽ xong đua máu và sân chỉ riêng miền khi ông muốn ông châu an xong đua bóng ôn bắt to khi ông xong xuôi tập bóng mà xong đua tiết này bịa pon tận năng than phim covid tập bóng ôn đi đại bóng bóng ở đời xa chỉ cá bớt là mà tiền mà chả chim cắm tiếng sẽ gần sân được không sang được phía mình bắt gặp bên chia mình bắt gặp bên chia ban này thêm đang tại covid đứng phải chọc từ năm pin này thì bạn không nông sang được phía đi tiếng này vô chất nâng này vô trụ rứ cổ này vô chất nâng thẳng đang nom cầm hôn này thật ta cua sẽ hạ cá rứ cổ cua thứ ca chìm mũi kia tam ở phía nè từ ban họ lọp sầm nô xăm anh nhỉ bảo cha cái này nhom chia lại trong niềm luôn ai những kia này vô trụ cho តែនិយាយជួបមកនៃថាយើងជាម្ចាស់ក្រុមហ៊ុនហ្នឹងតែយើងធ្វើមិនខ្មិចនៅក្នុងពេលហ្នឹងเนาะដើម្បីយើងអាចធ្វើការល្អជាមួយនឹងបុគ្គលិកនិយាយទៅដែរហ្នឹងពេលដែលយើងរវល់យើងអាចធ្វើបានcare ធ្វើបាន care ជាមួយនឹងបុគ្គលិកយើងនេះដូចយើងទៅពេលវេលានេះជាពេលវេលាដែលយើងអាចbuild more relationship អាចbuild more engagement ជាមួយនឹងបុគ្គលិករបស់យើងអញ្ចឹងយើងអាចប្រើពេលវេលាហ្នឹងដើម្បីជាការ coaching យើងប្រើ one to one coaching ទៅឲ្យបុគ្គលិករបស់យើងព្រោះតែបុគ្គលិកគាត់មានកលមានស្រលាញ់ខ្លាំងកលខ្វល់ខុសគ្នាអញ្ចឹងនៅពេលដែលយើងប្រើ ហើយបុគ្គលិករបស់យើងហ្នឹងគាត់កាន់តែស្រឡាញ់យើងទៀតគាត់តាមមេរបស់យើងហ្នឹងគឺខែជាមួយគាត់ណាមេគាត់ខែជាមួយគាត់ហើយជួយបំពេញបន្ថែមនៅចំណុចខ្វះខាតរបស់គាត់ចា៎ហ្នឹងគឺកន្លែងគឺរយៈពេលហ្នឹងអ្វីដែលយើងជានិយោជកយើងជាថ្នាក់ដឹកនាំយើងត្រូវការ យល់ឲ្យច្បាស់យល់ឲ្យកាន់តែច្បាស់នៅទស្សនវិស័យបេសកកម្មនិងគុណតម្លៃព្រមទាំងវប្បធម៌របស់ក្រុមហ៊ុនចំណុចទី4គឺជាចំណុចចាប់ផ្ដើមនៃការBuild Employer Branding ដែលខ្ញុំแชร์ពីផ្នែកនេះអញ្ចឹងយើងជា SME ជាទូទៅយើងមាន Vision Mission Value Culture Everything គឺយើងថាមានប៉ុន្តែមាននៅក្នុងបេះដូងរបស់ខ្លួនឯងខ្ញុំសួរថាមានឬមិនមែនក្នុងខ្ញុំតោះខ្ញុំយកតាំងសេចក្ដីមកឲ្យ Yes, yes, this is the right time that you ask the say change my own how your vision statement, mission statement, value statement, you're the friend here. I'll put your hand, អាចឃើញយើងបានបាទចុះនយោជិតវិញបងមានជាច្បាប់យ៉ាងណាខ្លីទេអត់បងបាទសិនជាក្រុមជាក្រុមការងារបំពេញការងារគេគាត់ត្រូវធ្វើម៉េចដែរដើម្បីអាចធ្វើការងារកាន់តែល្អជាមួយថ្នាក់ដឹកនាំក្រុមហ៊ុនបាទចា៎សម្រាប់នយោជិតពេលវេលាល្អហើយជាពេលវេលាដែលត្រួតពិនិត្យនៅរបៀបធ្វើការរបស់ខ្លួនឯង យល់វើគីមីហេវើចា៎របៀបធ្វើការរបស់យើងខ្លួនឯងថាតើរបៀបធ្វើការរបស់យើងខ្លួនឯងសូហ្វាដែលកន្លងមកហ្នឹង តើវាមានអីខ្វះចន្លោះពីមុនមកឧទាហរណ៍ថាម៉ោងពេលវេលាលើកមុនយើងថាលើកមុនណាយើងថាមេខ្ញុំមកយឺតព្រោះស្ទះចរាចរណ៍ប្រហែលថ្ងៃហ្នឹងដូចមិនទៅស្ទះទេអីចាអញ្ចឹងយើងមើលនៅ behavior working behavior របស់យើងឡើងវិញទី1ទី2យើងអាចមើលទៅលើសមត្ថភាព your competency គុណវុឌ្ឍិរបស់យើងឡើងវិញ
Tại ta đọc bây giờ anh vọt ca nghe to từ một tiết đó, rồi còn bây giờ ai khai khuôn tới chị bốc lực nào lắm. Nhưng thời ca bồng bây mình thấy nữ con là vọt ai tiết. Rồi hai ta phát phê và lý năng riêng bật thêm. À lấy chứ ai rồi sợi mà nhẹ nhẹ phở smartphone thì có này. Khoa hà, à mấy. Nói tên này dương của bạn là tên dịp hết sợi mươi ta tên mong lục tan của cổ của con nơi xưa nhé. Chẳng hát thì ai riêng bật thêm. Hai giờ mỗi tiết thì ai vô phê và lý năng đồng bây. Co sang mẹ tầm đồ lo cho mùi nâng mặt uông càng nghe nó chung mình luôn dương nâng vì khác mà khá khổm khá lư cho mấy ai vừa miên bồn về lấy dương tiếp cho mùi kì nó bê để dương miên bạch tất lấy dương tiếp nơi cồng hồn vì thua ai dương nâng ai biết your influence nó bê để dương ai biết influence man it means you be your leadership in among your team bạn bạn ở con chân bong ở con đại bàn bây giờ là các bác bài dòng pì តតានយោជិតគូធ្វើម៉េចនៅក្នុងធ្វើម៉េចជាមួយនយោជក់ក្នុងស្ថានភាពហ្នឹងហើយនយោជន់គូធ្វើម៉េចធ្វើការងារម៉េចជាមួយនឹងនយោជិតបាទអរគុណបងមានសំណួរសួរបន្តបន្តហើយបាទសូមបងប្អូនដែលកំពុងតាមដានទស្សនាសូមតម្លាក់សំណួរមកហើយអញ្ចឹងខ្ញុំនឹងអានសំណួរដើម្បីឲ្យបងជួយផ្ដល់ជាការប្រឹក្សាយោបល់ជាទុនគំនិតបាទខ្ញុំសូមអានសំណួរពីលោកអ៊ុយរតនីបាទអ៊ុយរតនីក៏ព្រមមួយបងច្រើនហើយក៏ធ្លាប់បងចែកលេខដែរបាទ នយោបាយខាងបាត់ដល់ផ្លូវបាទលោកសួរថាតើតាអ្វីទៅជា employer សំដៅ employee branding បងអាចជួយបញ្យល់បន្តិចបើសិនបងបានបង្ហាញបន្តិចដែរសង្ឃឹមថាបងអាចសង្ខេបបន្តិចក៏បានដែរបងបាទចាអ្វីដែលខ្ញុំបញ្ជាក់មិញហ្នឹងគឺ employer branding មិន employee branding employer អូបាទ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 ប
attract talent แต่เปียบุคคลิกละอ๋อโอเคบ่าโดยเวียนกรมหุ้นถมใหม่นึงกรมหุ้นโตจับสายเจอบุคคลิกគេទៅណាមុនគេពីវាទៅតែប្រកាសថាថ្មីគេមកយើងទៅតាទីអញ្ចឹងណាយើងកន្លែងហ្នឹងគេសំរួលសួរថាបងខ្ញុំថាពេលណាយើងត្រូវ កសាងផ្លាកយីហោរបស់យើងហ្នឹងឲ្យវាបានល្អមើលឲ្យវាបានសំរុំឲ្យវាបានជាទីកន្លែងមួយដែលជាការពាក់ទាញដល់talent ដល់ធនធានមនុស្សដែលចង់មកធ្វើការជាមួយយើងទីមួយគឺ គាត់មានតំណែងតំណងផងនៅខាងក្នុងដែរគាត់ទាំងអស់ហ្នឹងគឺគាត់ផុតដែរហាប់អ៊ីនធឺខំពានីបាទចាអញ្ចឹងទីពីរគឺអ៊ីនហ្គេចមិនទី២ទី៣គឺអីគេខ្ញុំជឿថាទី៣ទាំងអស់គ្នាគឺចង់បានដែរមានគឺចង់បានថារីតេនសិនតែយើងធ្វើម៉េចដើម្បីរីតេនដែរថេលិនដែលយើងបានតាក់ទាញមកហ្នឹងបាទបើមិនជឿពីអ៊ីមផ្លយឺប្រេនឌីងល្អណាបុគ្គលិកគាត់អត់ចង់ចាក់ចេញទៅទេគាត់ថាអូយចាក់ចេញទៅអីអាក្រុមហ៊ុននោះ มันโดยกรมหุ้นឯងទេក្រុមហ៊ុនឯងនេះឃើញមានតែយើងមានទាំងអស់ណាដល់ពេលយើងធៀបមួយក្រុមហ៊ុនមួយទៀតលុយតែលុយគេហៅលុយតែខាងគេហៅទេមិនដឹងណាស្អីក៏អត់មានទេខាងក្នុងនេះឃើញទេអញ្ចឹងនៅពេលដែលយើងមានអេមផ្លយឺប្រេនឌីងអោវអោវអេមផ្លយឺប្រេនឌីងស្ទ្រងហើយយើងអាចអត្រាក់គូតថាឡេនយើងអាចអេនហ្គេចអោវថាឡេនយើងអាចរីទេនអោវថាឡេនណាអញ្ចឹងវាជារឿងសំខាន់មែនតើ កាន់តែតូចកាន់តែធ្វើកាន់តែធ្វើធំឲ្យច្រើនជាងអានេះធំទៀតព្រោះនយោជិតរបស់យើងប្រកាសជាអ្នកដែលជាគោដៅក្រុមការងារគោដៅរបស់យើងប្រកាសជារត់រត់ធំភិកច្រើនហើយព្រោះសំដៅលើប្រាក់បៀវត្សកញ្ចប់អត្ថប្រយោជន៍ជាដើមបាទអញ្ចឹងមកប្រាប់តើថាការកសាងម៉ាកយីហោផ្ទាល់ខ្លួនឬក៏ personal branding ឬក៏ employer ជ្រាបនៅ image ជ្រាបនៅ feeling មួយតើឲ្យក្រុមការងារដែលជាគោដៅរបស់យើងដូចបងថាអញ្ចឹងទីមួយ attract ពី engage បាទអញ្ចឹងបងអញ្ចឹងអូខេបញ្ចប់ទៅណាបញ្ចប់ទៅណាបាទសង្ខេបទេគេបានហ្នឹងការ retention បាទចំណុចទី 3 គឺធំជាងគេការ retention បាទអរគុណបងបងបន្ថែមទៀតចុះបងបាទចាំចង់បន្ថែមពីកន្លែងនេះហ្នឹងខាង employer branding បើសិនយើងនិយាយ branding
sôm cùng kết ta hướng ta prạ biêu vật khô chương kì mình chân tì ta ta na dương miên branding á dương miên branding á dương ai tụt tuôn bốc lực mà thơ cá nơi trong cùng rất prạ biêu vật anh dở rộ phong bà ấy cái khơi cái lại dưới cái chóng máu bong nhóm sông ta bay khai bong nhóm sông cho cầm sắc xa dạ phê phùng bụi khai dạ phê dạ số ta dạ phê để nó phê để application chọn quạt chô mà xong thơ cầm sắc xa phê nó dương miên ảo cá trên qua đây dương miên ảo cá trên rơi qua đây ta bà xong xong bây giờ mùi ớt phấn năng dương thơ mạnh miên miên ảo cá năng ai chưa rơi do bục lật lo mà thơ ca cho mùi dương mềm hay chị du cho nam hay miên tập hơn mối cho xây để tôn cho năng employer branding năng đấy employer bạc ấy cái việc tiếp ông phí crom hôn bọc mạc đồ nào hay năng crom hôn để chỉ crom hôn lụa đồng bằng túi mùi chắc nó phê để crom hôn mạc đồ nào với chỉ riêng roi cho nam từ miên application trên pizza là tới nữa nhá application trên pizza là tới sau này sẽ tiếp walk in mỏng đã bay na sống nhà luôn đã bay na sống thôi cá nơi lại quạt hay tôi ta phải biết quạt nó quạt mà phải biết quạt bao quạt nó ai tha compare cho mùi nó cầm hôn tôi nó ai nó tiệp tiếng không bồ đề ra cầm hôn tôi có prang không prang in khi đã bay trả tiền kia mà thôi cá bữa nay nó trả tiền mà tiệp nó cứ tiệp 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 bài nè chứ nó phải để riêng bi employer branding when not only attract not only engage hay là retain này, vấn đề ở đây quan trọng là chúng ai choose the right HR, the right talent to work with you hay là you can sell cost it, chúng ai sẽ sell cost bán chân. Ok, bong, con mình đang bong, chỉ bong chẳng nhầm gặp bạn mình ta kể ở tạm biệt attract, kể ở engage, kể ở tạm biệt retain, cứ chúng ai sell cost cứ chúng ai được bán công càng nghe đã lỏ. Trong cái nghe lõ cứ chia sắt đấy bông mình chắc mà nó mền tay chia nhẹ đã chui bằng can thế cứ chia trộm sạc cam mà bao cầm hôn và hay để bông thái chứ mền tâm là sale khó thế cứ chui cầm hôn anh bằng can trả chấm nấu bằng can trả chấm đánh hàng tiền phòng bà ở con bông chân trong sông lực do sông nuti pi bà pi lục ôi rồi tony thật đấy pi khang bắt đầu plus bà sông nuti pi thà cầm lụa cứ chia cầm muối bà chia sai đấy là sang tại bà cảm thấy thế này ở toàn ban score phone khmai chân đang đập việc trong display này không live show tới ở bán trên screen lên screen này bạn tại bong ai khơi bán trong ai screen này bong mưa bả bả và cầm lụa cứ chỉ cầm môi bà cầm lụa cứ chỉ cầm môi đài phải chôm khăn không có lại để dạng đi hay quát cứ chỉ một cái lực này rồi chấm nấu chôn cầm hồn tại dương tâm miên dứt được sang giang đôi mình đánh tầm bầy quát bằng to bê cả cắm lụa và bà quát khả năng đẻ thì chuẩn bị cho nó mình chọn chụp to cho mùi dương bà bong ai đó chỉ bò bật thèm bà chà để cho này hết bạn nhom thu thà ta ở dương thời ca miên action plan ấy đại dương thời ca cho mau chuẩn lúa à ca đại dương tôi lụa in person thấy vậy chà chứ à lỡ bờ crom ca nghe bờ bốc lực dương để tôi lụa nó còn bay trà tệ chỗ kia mình chọn chủ mất tay dương thời mạnh chứ ta dương cua từ từ một tiền tế đi coi dương thời thời chụp dương thời chốt đi coi dương thời họ bị thi xa để dương thời từ một tiền chúng phần mềm mà đó là lấy từ máy digital đó việc ban cho máu play important role hay tay tới chia our business partner trai vì dương ai tới lụa in person nắng tay dương ai meet another way đấy đam bay communicate sell a product bao dương nắng chỉnh tam là dạy gì tam là dạy digital nét tam là dạy network nhà tam là dạy hay bởi vì digital với not only Facebook và ta biết miễn platform chỉ ra để dương ai vào bàn bạn đúng vậy bạn dân currently sell class mà quạt miền talent để quạt những ai đó quạt á ở quạt màu một màu từ chỉ cà thôi chỉ digital với nhé bạn vì chỉ riêng mối co và xa đài với chủng đồ ao cà đại ao quạt ọt càng hết phớ nhưng mà một quạt màu thôi chỉ digital sell online nhà sell online ai ở bên tai mình phải quạt ai thôi bán nhưng toa tại quẹt quạt á toa phải hiển quạt á toa trend quạt nơi chuẩn bị nằng hai đơn vậy nhưng trend từ bổn á cứ quạt rỉ ai cây nhóm chụp đài này nhóm chụp lần ai quạt rỉ ai có quạt tạc cam nhưng bây giờ quạt tạc cam chân tới sầm núi nhóm xua tạc quạt với nhóm xua thà lấy ta dân thử chốt với coi dân đang bắt đầu nã từ một điểm
anong jumrel jumrel kia propose option na jeung pe nang jeung thveu coaching pe jeung thveu coaching we mean 3 4 jomhien ti 1 you need to clarify your goal ti 2 ti 2 keu teak tong te nang reality ti 3 option ti 3 ti 4 keu wish w grow ah jeung ma dal kalai option jeung thveu kwa ta lai chang tau rư ko chang nau ba chang ba san ti jeung chop bởi sân gì dương ấp tư vừa tới cái dương chụp ấy mình chẳng tới chụp nụ ai ca chụp nó dương bà to tà nào tà mốc dương tòa mình ấy mau chụp nụ nhưng chết ca chụp nụ nó tòa dương thời ca mới thay lên rồi bỏ quạt nó thật ra quạt án riêng nó kêu thầm mấy hay bà to tà nào tà mốc tư ta bị thi xa ăn ở quạt ca nghe thầm mấy đại rủi tì chà nhưng chẳng thời ca dương bà đô cho tà xác bà đô bị thi xa nông ca phơ hình tích ก็ตอนนี้จำจุบคณีวันถูกวันนะจำไปเรียนอัดเลยเจอเลยเจอไปอัดเลยอัดเลยอัดเลยบอกสนุกบอกสมชื่อไรบองมันเลยบัตรจังมันมาเลือกลายให้จังบองจำข้างลูกออยโรตันนี่จำวันทุกวันมือบองเปียปอนต์ตันนึงรูปหายใจมีนประกอบในคลำซาเอาไว้เลือกปีนี้ให้เมื่อใดบ่าจังจำวันทุกวันมือบองบ่าบองเพราะบนเล่มหัวบัตรบองบานซูสมนัวปริบทิพระเวียง EQ หรือ IQ บองก่อนจองซัวตาตาเพียบอยู่ในดังน้อมประกอบด้วย EQ ได้บางพวกครับหายใจมันตอนมันสกอเล่หายมันจะนุ่นบานสกอไลน์อันหนึ่ง IQ มุ่ยหน้ามีนประสิทธิภาพเชียงบ่าก่อนจองสำได้เลยเพียบเพียบอยู่ในดังน้อมหรือก่อนในดังน้อมมองแต่ดองมันบ่าจ้าวิ่งใส่เลือกแทนพีปีวิ่งใส่เลือกแทนพีปีก่อนหน้าเอาไว้ได้ทางยมฟื้นสอบไงนั่นคือยมผู้ยมฟื้นกาแต่ตรงเติมดัง EQ เชิญ emotional intelligenceIQ นั่นคือทางจะตรงตัวนั่งการผิดไปฉลาดบอกก่อนแต่ EQ ไม่จะตรงตัวนั่งอารมณ์จะตรงนั่งการนัดจะตรงตัวนั่งสกิลสลังจะตรงตัวนั่งการจะทุกการนี้จะหรือการดักน้อมโดยอินฟลูเอนซ์ยังจะทำมวยนามีประสบผิดเพี้ยนสลายนิดย้อมปอดมีนติไอได้หรือโกไปหาทางการยี่จีพอตั้งชอเหมือนจังทำมวยนะคือมีประสบผิดเพี้ยนสิก่อนหน้าท่าตามการศึกษาหรือบ้านอาจจะมีจะตัวแฟกตัวเพียบจีเนี่ยดัดน้อมคือตัวจ้าอินฟลูเอนตัวจ้าเพียบมีอัตโพจะเลยตาทวมไม่ยังไม่เอาจะมีอินฟลูเอนเอาเมียนนะเพียบมีอัตโพจะเลยคือวิธีการจับน้ำปีการสควอชคนไหนปีการตัวโยนนั่นแหละใส่ตัวโยนเพียบพอคลายทีนี้หรือบ้านเนี่ยใส่เนี่ยจะหลังจะหน่อยปีปีได้ยังตัวโยนเพียบพอคลายทีนี้รบเนี่ยแต่ไตเนี่ยกระไรนั่นคือกระไรได้ you need to increase your EQ a lot ยังใส่การปรับปรับ EQ ก็ยังคลางเหมือนเต้นนำไปมือเคยทานเนี่ยแต่ไตจะออกนี้ปัดจะออกนี้เหม็นคนแท้แต่ออกนี้คือโลกนี้ตีหัวแต่ออกนี้มีจุดหน่อยคลางนั่งจุดหน่อยเท้าออกนี้จ้ะแล้วก็ปีเยี่ยงตัวย่อทานเนี่ยแต่ไตก็เนี่ยแต่ไตก็มีจุดหน่อยคลางเนี่ยแต่ไตก็อาจพูดการโดยยืนมองผ่องได้ហើយទៅវាបោះចំហ៊ានមួយទៀតគឺការសម្របសម្រួលខ្លួនឯងហ្នឹងទៅធ្វើការមួយអ្នកដតីហ្នឹងប្រកបដោយមានប្រសិទ្ធភាពតែនេះគឺ adaptation នៅពេលដែលយើងសម្របខ្លួនឯងធ្វើការជាមួយអ្នកដតីបានន័យថាយើងចេះមើលទៅលើចំណុចខ្លាំងរបស់អ្នកដតីហើយធ្វើការជាមួយគេកន្លែង transition ពីកន្លែង acceptance ណាពីកន្លែង acceptance ទៅ adaptation ណាកន្លែងហ្នឹងគឺប្រើ issue ទៅសាបាទយើងអាចធ្វើធ្វើឆុងឆាងបានគឺយើងត្រូវការប្រើ EQ ប្រើចិត្តយើងដាក់នៅក្នុងចិត្តគេបាទគាត់យកគេហើយអីគេគាត់គេគាត់យកស្អីគេ another two ចូលចិត្តយកចិត្តខ្លួនឯងដាក់ចិត្តក្នុងចិត្តគេយកចិត្តគេដាក់ចិត្តខ្លួនឯងបាទចាចាតោះតែយើងនឹងចេះប្រើថាយកចិត្តយើងទៅដាក់លើចិត្តតែយកចិត្តតែដាក់លើចិត្តយើងតែវាក្តៅប៉ុណ្ណាបើជាក់ប៉ុណ្ណាណាតើយើងអាចធ្វើ transition from acceptance to adaptation ហើយកន្លែងអាប់ទីតាំងនេះគេថាគឺជាកន្លែងដែលហាប់បំផុតដែលយើងត្រូវការ go over your comfort zone បាទចាអូខេបាទអញ្ចឹងអ្វីដែលពួកខ្ញុំសិក្សាអ្វីដែលពួកខ្ញុំធ្វើគឺទៅលើ principle មួយ
leadership by influence. ขอบคุณมากท่านบองขอบคุณบ่าสังคมท่านบองบุญลิมโฮบ่านตตุบ่านบองลิมโฮบ่านขอบคุณมาอะกรีบองเซงฟอร์ยัวร์แชร์ริงบ่าโอเคบ่าจมูกบองบ่าซัพพอร์ตพี่เรียบองบ่าวมั้งท่าทลบบ่าปัจจุบันสัก 3 มื้อบ่องได้บ่องบ่านสู่ตาตาวายอาร์จ็อบดิสคริปชั่นได้ให้คล้ายๆกับจีดีแอนด์คีย์เพอร์ฟอร์แมนซ์อินดิเคเตอร์สูจนากอบ่าวยังปีการงานนั้นKPIนั้นระบบบุคลิกนึ่งแต่สำคัญ ឬក៏សំខាន់សម្រាប់វាស់វែងលទ្ធផលក្រុមហ៊ុនក្នុងវិបត្តិកូវីដ19នេះបាទទាំងគាត់ចង់សួរថាតើហេតុអីបានជា JD ឬ KPI វាសំខាន់សម្រាប់ការវាស់លទ្ធផលរបស់ក្រុមហ៊ុនក្នុងវិបត្តិកូវីដ19នេះបាទចាសួរថាវានៅសំខាន់អត់ខ្ញុំថាក្នុងរយៈពេលដែលមានវិបត្តិរឹតតែសំខាន់ទៀត JD ยิ่งเยอะบ่ยิ่งศึกษาไปเลยทีมเวิร์คปรินซิปอลทีมเวิร์คการอภิวัตทีมเวิร์คก็คือมีหมานมีหมานลำดับที่1คือไอ้เก้ฟอร์มมิ่งฟอร์มมิ่งนอมมิ่งมีแต่อ้อมมีบุญจ้ะมีบุญให้น้องน้องครองระยะไปฟอร์มมิ่งครองระยะไปฟอร์มมิ่งมีถ่ายการรูยิ่งครองระยะไปอะไรนั้นคือระยะไปแต่ยิ่งรู้ให้ មានអ្នកខ្លះទៅបុគ្គលិកលោកមុនមានតបអ្នកតើឥឡូវមានសល់5នាក់5នាក់ធ្វើមិនអនុវត្តការងារបានទាំងអស់ពីអាយម្នាក់អនុវត្តការងារពីរអញ្ចឹងបើយើងអត់ជេឌីយើងធ្វើមិនដឹងថាតើម្នាក់នឹងអនុវត្តការងារពីរមុខឬក៏អនុវត្តការងារ3មុខបើយើងមានជេឌីច្បាស់លាស់យើងនឹងអាចយកជេឌីទាំងអស់ហ្នឹងយកមកឲ្យគាត់មើលថាតើជេឌីតែគាត់មានឥឡូវហ្នឹងបើគាត់ធ្វើតែជេឌីមួយមុខហ្នឹងណាវាអាចពេញ ពេញម៉ោងវាអាចចង់និយាយថាវានៅសល់ម៉ោងអញ្ចឹងបើសិនជាគាត់ថែមជេឌីមួយមុខនេះទៀតវាអាចនៅសល់មួយម៉ោងទៀតក្នុងមួយថ្ងៃជួយបើគាត់ថែមមួយមុខទៀតវាអាចល្មមហ្មងចាស់យើងអាចធ្វើការគណនានឹងលើផលិតភាពការងារគាត់បានបាទហ្នឹងបើសិនជាខ្ញុំរយៈពេលឥឡូវបើយើងអត់ជេឌីទេគេទៅថែមថែមបន្ថែមអ្នកថែមបន្ថែមអ្នកបានថែមអ្នកអត់បានថែមវាធ្វើឲ្យចប់នឹង imbalance នៅពេលដែលអ៊ីមបាលែនវាធ្វើឲ្យធីមនឹងមានកំប៉ារីសិនមានការប្រៀបធៀបគ្នានៅពេលដែលធីមមានការប្រៀបធៀបគ្នាធីមចាប់បានប្រេសឆាហើយតើក្រានណាប្រេសឆាហើយឬប្រេសទាំងក្រៅប្រេសទាំងក្នុងទៀតនឹងឲ្យ handle លើយើងពិបាកនឹងដោះស្រាយខ្លាំងមែនទែនចានឹងគាត់នឹងរឿង JD មួយទៅរឿង KPI ជារឹតតែច្បាស់ទៀតហើយពួក KPI វាតកតងនឹងការទំហំនៃការវាស់វែងអញ្ចឹងបើសិនជាគាត់ដឹងថាទីផ្សារឥឡូវវាធ្លាក់ចុះ បើខណ្ឌលោកមុនមកមកត្រឹមតែសិនវាអាចបានមួយម៉ឺនដែរឥឡូវមកត្រឹមតែសិនបានតែ1000យើងធ្វើម៉េចឲ្យបានមួយម៉ឺនប៉ុន្តែការប្រកាសចឹងទៅបានច្រើនជាងមុនទៀតវាវាធ្វើឲ្យយើងនឹងជាថ្នាក់ដឹកនាំនឹងយើងមានព្រីនប្រផលមួយមានជារមូលឋានគ្រឹះមួយសម្រាប់ដឹងពន្យល់ទៅបុគ្គលិករបស់យើងសម្រាប់ខូចទៅបុគ្គលិករបស់យើងតែបើសិនជាគាត់រយៈពេលហ្នឹងយើងអត់មានស្អីទាំងអស់ហើយយើងខូចយើងប្រើតែមាត់ទៅខូចស្គាត់ វាធ្វើឲ្យការឆ្លងបញ្ចាំងនៅលទ្ធផលហ្នឹងវាអត់មានអីមកឆ្លងបញ្ចាំងទេបាទបាទអរគុណច្រើនបងអរគុណសង្ឃឹមថាបងសុផលភារៈបងបានទទួលនៅចំណោយដល់គាត់បាយរបស់បងបងយុបុរីបាទហើយសូមបញ្ជាក់ផងដែរថាការឡាយរបស់យើងមិនអស់ពេលនេះម៉ោងនេះវាចូលជិត2ម៉ោងទៅហើយបងអធិស្ឋានឲ្យបងអើយដែលសុំពេលវេលាបងដល់ម៉ោងនេះឥឡូវដល់ជិត2ម៉ោង ហើយខ្ញុំអ្វីដែលសំខាន់គឺមានសំណួរបន្តទៀតមិនតែប្រហែលអាចនឹងមានសំណួរបន្តទៀតអញ្ចឹងសង្ឃឹមថាបងប្អូនដែលមានសំណួរអាចសួរទៅកាន់បងយូរីផ្ទាល់ឬក៏អាចចូលទៅ Facebook Talent Excellence Development Partners បងអាចនឹងជួយឆ្លើយបន្ថែមទៀតបាទព្រោះព្រឹកមកថ្ងៃនេះគួរអាចចាប់អារម្មណ៍មែនទែនមិនតែដោយសារបញ្ហាបច្ចេកទេសអ៊ីនធឺណិតបន្តិចបន្តួចធ្វើអត់មានការបន្តយ៉ាងណា សង្ឃឹមថាបងយុបុរីផ្ដល់ឱកាសឲ្យបងប្អូនម្ដងទៀតនៅពេលណាខាងមុខទៀតបាទពាក់ព័ន្ធនឹងប្រធានបទណាមួយថ្មីហើយពិតជាអាចនឹងជាទុនកំណត់ថ្មីទៀតដល់បងប្អូនដែលជាម្ចាស់អាជីវកម្មជាពិសេស SME តែម្ដងបាទហើយជាការពិតឥឡូវមកដល់ពេលនេះម៉ោងនេះមកដល់20នាទីដែរហើយជិតម៉ោង10កន្លះហើយបងអធិស្ឋានដែលសូមពេលបងយូមែនទែនបាទមែនតើប្រធានបទហ្នឹងគឺគួរឲ្យចាប់អារម្មណ៍ហើយប្រិយមិត្តយើងក៏បន្តតាមដាន Facebook ឡានល្អមកមានធ្លាក់ចុះបន្តិចឡើងមកវិញច្រើនមានអ្នកចាប់អារម្មណ៍ច្រើនបាទនៅរហូតដល់ចុងក្រោយបាទ អញ្ចឹងសង្ឃឹមថាបងយុបុរីអាចអញ្ជើញចូលរួមម្ដងទៀតក្នុងកម្មវិធីរបស់យើងហើយអរគុណមែនទែនបងដែលផ្ដល់ឱកាសដល់បងប្អូនហើយក៏ដូចជាកម្មវិធី
marketing and branding talk show ធ្វើបាត់តែយើងជជែកគ្នាអំពី marketing and branding ប៉ុន្តែយើងក៏មិនភ្លេចទេអំពី leadership ក្នុងវិបត្តិ covid 19 នេះហើយខ្ញុំជឿជាក់ថាអ្វីដែលជាបេសកកម្ម 8 សប្តាហ៍របស់ក្រុមហ៊ុន Bizkmay Digital Media ដែលយើងហៅថា Bizkmay Media នឹងអាចចូលរួមចំណែកជាទុនគំនិតជាយោបល់ជាគេហៅថា ការប្រឹក្សាដោយប្រយោលឬក៏ដោយផ្ទាល់បើសិនជាបងប្អូនសួរសំណួរអាចការជាការសិក្សាប្រឹក្សាដោយផ្ទាល់តាមប្រព័ន្ធអនឡាញនេះអាចជួយឲ្យបងប្អូនពង្រឹងស្មារតីពង្រឹងនៅផ្នែកកំណត់ខាងក្នុងរបស់យើងពង្រឹងនៅធីមរបស់យើងពង្រឹងខ្លួនឯងដើម្បីត្រៀមធ្វើយ៉ាងណាត្រៀមទុកនៅពេលដែលស្ថានភាពសេដ្ឋកិច្ចយើងបោនបេកបាទត្រឡប់មកវិញយើងសម្រុកចូលក្នុងសមរភូមិឡើងវិញហើយដោយបងយល់រឿងឡើងមិញមិញហ្នឹងថា មែនតើវាមិនមែនស្ថានភាពតែកូវីដមួយទេដែលយើងត្រូវជំនះគូប្រកួតរបស់យើងការប្រកួតប្រជែងយើងក៏ត្រូវជំនះដែរបើអូទាហរណ៍ថាបើយើងអត់មានកូវីដ19ក៏យើងត្រូវប្រឈមនៅក្នុងសមរភូមិជីវកម្មដែរបាទប៉ុន្តែយ៉ាងណាយើងក៏មិនចង់ឲ្យឃើញនៅព្រឹត្តិការណ៍តកូសោកសៅនៃវិបត្តិកូវីដ19ទេហើយយើងសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋទាំងអស់រក្សាបាននៅស្មារតីប្រកបដោយភាពរឹងមាំប្រកាន់ជាផ្លូវវិជ្ជមាននិងអនុលោមតាមគោលការណ៍រប
con mình men chìm nè ban tài khuôn anh công cũng sang con anh thì cứ chui oi mà sẽ có một chi cam bao dưỡng này là cả tầm mốc chi biết thế thôi sẽ cái bao dưỡng và to bao chìm hiện tầm mốc tiên là chỉ riêng tầm khăn mình tên tầm rạp crop khăn áp bỏ sẽ được cái và mình chẳng bong ôn số một con bong mình tên bong yuburi để ban phát đo là cả đọc ôn hay có sôm có rút chìm riêng tầm tôi sẽ chuẩn có đôi chữ bong tầm phần đấy chụp khi này các khỏi tiền mà ở con bong ở con chào ở con cha chuẩn phơ tặng ở đây phật bài ở con bong ở con